ដំបូងនេះខ្ញុំសូមគោរពក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គហើយនិងគណៈអធិបតីនិងអង្គពិធីទាំងមូលចា៎ឥឡូវខ្ញុំប្រតិដាតាំងនាមឲ្យអ្នកចាត់តាំងកម្មវិធីមានកិត្តិយសសូមប្រកាសចាប់ផ្ដើមចា៎ទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2016 The Leadership Day 2016ដែលនៅថ្ងៃនេះយើងមានកម្មវិធីដូចតទៅការប្រកាសហេតុប្រកាសគណៈអធិបតីនិងដំណើរការនៃកម្មវិធីចាជាកិច្ចចាប់ផ្ដើមអនុញ្ញាតឲ្យនាងខ្ញុំធ្វើការប្រកាសហេតុដែលនាំឲ្យមានកម្មវិធីនៅថ្ងៃនេះឡើងគឺអ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបបានដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកហើយរស់នៅក្នុងភាពរីចម្រើននិងភាពសម្បូររុងរឿងចាដូច្នេះហើយដើម្បីឲ្យមនុស្សជាតិនេះអាចរួមរស់ជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវតែកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនបើជាមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យក្លាយជាអ្នកដឹកនាំនោះទេតើឲ្យមនុស្សជាតិដែលបានកើតមកនៅពេលនេះទៅរំពឹងនរណានៅក្នុងស្មារតីនេះហើយដើម្បីរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាដើម្បីបង្កើនល្បឿននៃការរីចម្រើននិងភាពសម្បូររុងរឿងទាំងអស់គ្នារដ្ឋា leading សហការជាមួយនឹងក្រសួងកិច្ចការនារីសហគមន៍សមាគមសហគ្រិនស្ត្រីកម្ពុជាសហព័ន្ធស្ត្រីអ្នកធ្វើជំនួញកម្ពុជានិងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC បានរៀបចំទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2016 The Leadership Day 2016ក្រោមប្រធានបទភាពជាអ្នកបន្តវេននៅក្នុងនៃរួមគ្នាអភិវឌ្ឍនិរន្តរភាពនៃការដឹកនាំនិងនិរន្តរភាពនៃការរីចម្រើនសម្បូររុងរឿងនៅកម្ពុជាយើងចាតិវានេះត្រូវបានរៀបចំឡើងក្នុងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែតុលាឆ្នាំ2016នេះដល់ថ្ងៃនេះគឺជាថ្ងៃទី3ហើយកម្មវិធីគឺចាប់ផ្ដើមពីម៉ោង8ព្រឹករហូតទៅដល់ម៉ោង8យប់ដោយមានការអញ្ជើញវាគ្មិនកិត្តិយសដែលជាអ្នកដឹកនាំល្អល្អរបស់កម្ពុជាជាង50រូបមកពីស្ថាប័នផ្សេងៗគ្នាមករួមគ្នាធ្វើការចែករំលែកធ្វើបទបង្ហាញនឹងធ្វើការជជែកដេញដោលឲ្យបានទូលំទូលាយនិងស៊ីជម្រៅតកតងទៅនឹងភាពជាអ្នកបន្តវេនដើម្បីជាពិភពចំណេះដឹងនិងចំណេះធ្វើសម្រាប់អ្នកបន្តវេននៅកម្ពុជាហើយខ្លឹមសារនៃទិវានេះគឺនឹងធ្វើការចងក្រងបញ្ចូលនៅក្នុងគេហទំព័រសៀវភៅនិងទស្សនាវដ្តីស្រាវជ្រាវភាពជាអ្នកដឹកនាំរបស់រដ្ឋា leading ហើយក៏នឹងផ្សព្វផ្សាយជាសាធារណៈសម្រាប់ជាប្រយោជន៍ដល់ជនរួមជាតិទូទាំងប្រទេសផងដែរហើយក៏បំណងនៅក្នុងកម្មវិធីនេះគឺទី1រួមគ្នាអភិវឌ្ឍនិរន្តរភាពនៃការដឹកនាំនិងនិរន្តរភាពនៃភាពរីចម្រើនសម្បូររុងរឿងរបស់កម្ពុជាយើងតាមរយៈអភិវឌ្ឍអ្នកបន្តវេនអ្នកដឹកនាំបន្ទាប់ឬក៏អ្នកជោគជ័យបន្ទាប់ឲ្យកាន់តែមានសមត្ថភាពគុណភាពនិងសក្តានុពលហើយក៏អាចឆ្លើយតបទៅនឹងពិភពប្រកួតប្រជែងជាសកលផងដែរទី2គឺរួមគ្នាបង្កើតទិវាភាពជាអ្នកដឹកនាំដើម្បីលើកតម្លៃអ្នកដឹកនាំនៅកម្ពុជានិងផ្តល់ឱកាសឲ្យអ្នកដឹកនាំបានជួបមហាជនដើម្បីធ្វើការចែករំលែកនិងរៀនសូត្រពីគ្នាពីមេរៀនបទពិសោធន៍តកតងទៅនឹងភាពជាអ្នកដឹកនាំខ្លួនឯងគ្រួសារស្ថាប័ននិងប្រទេសជាតិផងដែរហើយក៏បំណងទី3គឺរួមគ្នាបង្កើតស្មារតីរៀនហើយរៀនទៀតរៀនដើម្បីคลายជាអ្នកដឹកនាំនិងកសាងឲ្យមានវប្បធម៌ចែករំលែកខ្មែរជួយខ្មែរនិងខ្មែរចេះរួមគ្នាអភិវឌ្ឍសង្គមជាតិយើងឲ្យកាន់តែសម្បូររុងរឿងទាំងអស់គ្នាចាវេទិកានៅថ្ងៃនេះផងដែរគឺអាចដំណើរការទៅបានគឺដោយសារតែមានការចូលរួមឧបត្ថម្ភគ្រប់គ្រងពីស្ថាប័នមួយចំនួនដូចជាទី1គឺអ្នកឧបត្ថម្ភកម្មវិធីធំមានដូចជាក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ក្រុមហ៊ុន Century 21 Cambodia ក្រុមហ៊ុន HNL Group ក្រុមហ៊ុនអចលនទ្រព្យ CPL Group ក្រុមហ៊ុនធានារ៉ាប់រង Forte ក្រុមហ៊ុន Coca-Cola កម្ពុជាក្រុមហ៊ុន Emrurai ក្រុមហ៊ុន Worldwide Garage ក្រុមហ៊ុនសាខោក្រុមហ៊ុនសាខោសេរីរៀងខ្មែរ KOC ធានាគារស្ថាបនា PLC សាកលវិទ្យាល័យ Western និងវិទ្យាស្ថានអភិវឌ្ឍសក្តិន
Nepip Campuchia nâng ảnh đìa. Hồi tí bí cư miên nẹ xa hạ cao bà thom cư miên CEO Master Club, cụm hôn Sophia Corporation, cụm hôn Image Printing, cụm hôn Angel Trading, Kristan Micro hay là nhật thổ Bamboo, cụm hôn Sanh Sốc Libra nâng tu sân à vật đầy là rèn. Xong bằng chương lục ốc nhá và chạm bằng đất cuộc mình lý sắp bằng được là bỏ cụm hôn mình lý chê cuộc group là anh chả. លោកអញ្ញាប្រចាំបណ្ឌិតគឺមានរយៈពេល20នាទីដើម្បីបង្ហាញអំពីបទអន្តរកម្មស្ដីអំពីទួនាទីភារកិច្ចរបស់អ្នកដឹកនាំនិងអ្នកបន្តវេនមុនពេលក្នុងពេលនឹងក្រោយពេលខ្លាយជាអ្នកបន្តវេនចា៎ជាដំបូងសូមគោរពដល់លោកអូនតកូនទាំងអស់គ្នាហើយសូមគោរពដល់លោកជំទាវអាដាមលោកគ្រូអ្នកគ្រូបងប្អូនក្រុមមួយទាំងអស់គ្នាបាទអរគុណច្រើនដែលចំណាយពេលវេលាទៅតាមតែកំពុងតែភ្លៀងខ្លាំង hay tăng pi bần lâm phong đài đài cho rùm đảm bây sẵn đạp đài cả việc xa khá nên là không vẫn to vinh trên đất nổ mình đang phải chập đam bị cái này nà thì mình ta nhầm chóng xua ta lục khu nè khu tổng ớt nghĩa đăng tha sọc kê hay là vấy công hôn môi môi sẽ ta pi bè rồi chân nắm mau bị ấy bà đời xa kê miên là bần to vinh hay nạ miên bần to vinh nó đời xa tì mũi cầm hôn kê ao tà kê chập âm đàn nà cá cứ côn côn kê tay anh tà riêng hay kê mình khoa thà riêng chùm nên ấy đi kê tà riêng sẽ có phía lại bốn chân nắng cứ đàm bay kết trên chuộng chùm nét đăng tà lôm tà lý ấy bốn chân nắng cứ tì mũi tà sạp sạch ra chá rộp rồi nè tà an sẽ phá rộp quán khá bá từ chuột mật thẹo rộp mơn nẹ, từ to xú, từng dục từng thay, và cuột và chén, đầm bay đầm bay ca định lãnh, cầm nắp, mê riêng, hay nâng ca chuột mật thẹo chú chót, cấp bọt, bay bà ha chui băng ba mần ban, chuột nôn mà phê chọc bốn xa nam nâng, cứ xin nhà bắt kê mần sầm khăn đi, sầm khăn kê thạc kê dôn, bí sử thân phép chú vứt được nóng sẵn cùng. Bê kê riêng chọc, còn mình đôi nơi sọc ở dì dương đá chịp xe nơi sọc máy mà thư thảo cài kì ọt tì ná kì riêng chóp kì tàu vinh chúng ta kì thư ca khổng hôn xếng chúng ta kì thư ca khổng hôn nâng bàn tay có ọt ọt đàn tiệt chỉ nạ bầm ra thăm chúng nạ cao hôn là hốt lan tự đoàn lư bây nâng kì đăng sàn ập hiếp khổng hôn bì cục angle làm bây chọc đăng thả ta sàn ập hiếp khổng hôn dàng mách hay bục cô dàng mách tổng ớt nó thua cái mơ khơn tất cả việc dạy này rồi chúng ta hãy bây cái bật lâu dạy bây tờ bàm chân lắm cái ai dồn đằng chẳng kê làn tù nền tì tình bằng tìm nông là hốt thích ô vô công vốn mạng bạc chẳng sau cái mà chung phía công vốn cứ chân lắm đôi chúng ta bằng nhóm riêng chẳng mơ tăng bì mở phong bởi môi râu chiêm mà đó phải cho bọn nó bơ gì hay chúng ta bằng là dù chân được tiền hay công hôn khá cứ là hô đọc bí bởi rồi cho nam đời xa cái miên là làm đập tiếp để ca cục cồn đời xa nạ cục cồn nó cứ kê bàn cho lòng cắt ca sạc xà chẳng nơi sọc mai ta cho nơi sọc bà tên chủ nô đôi sọc mai bà chăm riêng bóng thơ tạo cài cái bán thơ bán có bần tay phía tràn mà đã bán bây dùm nón đi hay công hôn đại mà bán bây dùm nón cứ phía tràn đời xa công hôn nó mình bán được trăm ra chân là xâm phóng đám bây thua ở miên ca bần to vền bần to với nó mà thay dân vô bộ côi na mũi đầm bay tim tầm nặng ở dân tuy dân rồi trái đứa cò chư đứa cò stroke gan bẹ đồ ngoài dân đi sau cái máy ở thì thơ thống cứ phía trên si phật trải và mặc áp bàn dù mà chúng muốn trả được trong cất khơi hai đã bên chân tới à dù tầm tầm màn hà học sắp liền bành hát hay bê gặp bông là miễn cầu nó khôi bà si bao lại hai chút mình phẹp bà đây bà hay ăn đào tê miền bánh há ở căn lập tu này tí cứ tự chuyện xả đại sa ở miền ca sạc xà đối chế này hai cái phong tên na màu khẳng nâng đối chế này ở phía chấm mình đào bàn tì về phong hai bài sinh chìa miền có miền để ở miền phía thay chân nô đời xa a cặp bà kệ gia mì diệt mình xong cô chỉ nạ đất nồm đối chế này hai xâm khăn ná ca sạc xà chân tha thua yên mấy chỉ nè đặc nôm, nè cứ sầm khăn từ cả vô đần từ cả sạch xa hay chọn cả bị sao sốc mai dương
นี่มันกระตามวยแต่กลัวกัดสมกอให้กลัวแต่โยจะตกหนักพิจารณ์ยังโยเนี่ยหลงงงมากบโกเนี่ยเจมีในทางโกนเท่าไกโกนเนี่ยดังน้อมพิจารณ์มันบางเรียนโซนปนใจเดาสามนัยลอยกะปนลางตูนตีก็เถื่อขบวนดูชนะให้โมตนาเพียบหนึ่งตูนตีนั้นปนใจอัดโยมปีสังกุมอัดโยมปีทำเพียบปิดดูชนะยังใบโดยเฉียโยนละงงมากบโกงเนี่ยเจดังโดยเฉียบันดัดอมบีเอเอจังดูชนะให้เทอออยปฏิจจมุขนองเลียมเฉียเสจกิจตู้มวยมันอายลุ่นล้วนตะบานโดยสร้างกลุ่มวะในทุนเทียมมนุษย์น่าจะดังประกอบนี่จะจำเป็นมวยแต่ยังกูกูแต่กูปุยบารมบัดจนเธอยังไม่ดำไปเอาเวียนเมียนในรอนละเพียบแต่ทางไอ้มกตีมวยตุ่มโบมงพอดให้คือรีบจำอาชีพกรรมเธอบิสเนสกระไรรีบจำเจียโคเปตคอมพานีคอมพานีได้จิตตองนะกุกกรงได้เมียนให้ทารจนาสัมพันธ์จะบาร์โลได้เมียนแบบเชียร์โฮเดอร์ได้มีบูธได้มี CEO COO CFO ให้นั่งมันในสวีทต่อเตียบปากตูนิตีนั่งคือท้ามันแมนเอาเดซายังสกอร์มันแมนเอาเดซายังเนียดสัญญิตยังเอาเดซานั่นนั่งเจนั่นนั่งโยนั่นนั่งเจนั่นนั่งโยนฟื้นตัวมาเดซาก็มีกระตาบูนได้ไอ้กุ๊กโก้ไอ้มันในรันเพียบตีมวยบุกโกนั้นคือมีจำนองจำโนจัดคลั่งแต่เลยเอาไว้กอดจังเถื่อบาเซนเจียกว่ามีจำนองจำโนจัดคลั่งเจียมันพอดีกวนนั้นเตยศึกษาโยจำแนดดังเจียมกอดมีจำแนดดังบากอดมีจำแนดดังกอดเรียนจบกัดใจมาวิ่งกวนนั้นเถื่อเถื่อกาพนัยขานังเจียมกวนนั้นมีปีสาวดไปกอดเถื่อกาบานใบเตยพรำแต่ดับฉน้ำกวนนั้นมีจำเนียงจะบาลัวจังบางเมียนจะน้องจะน้อยจัดจำแนดดังปีสาวจำเลี้ยติดนะพี่โรยได้ปราใจซ่องแต่กระรองตีคือโมฮาจกใจจกใจดอยระใบระบายดอยเมียนเกย์ชั่วโมดอยเมียนการีจำรานดอยซาอัตราแต่งบุญนั่งจังยังกระทาตาบาสันจียังจีมาจากกรมหุ่นจีเท่าก้าจีซีโอตายยังกูเท่ายังไม่ดำใบเตรียมครูนเยื้อดักนอนมาจงใช้ให้ดำใบเรียบจำปปอนไม่เอาเมียนในรันดับเพียบต่อไปแต่ไงกล่าวตีมวยเวียอาศัยแต่เลเซกเตอร์บาสันเจียกวาดโรซีคังอากริคอลเชอร์เนี่ยนั่งได้กบกรงประตอปีขนมนั่งคือในจำนี้คังอากริคอลเชอร์บากวาดเจียคังอะคาเดมิกนับต่อไปนั่งคือในนั่งจำนี้คังอะคาเดมิกบากวาดเจียพนักคังรันจะทุกวันนั่งเจียจำเนียงคังฮารามิทุกดูชนะให้กรมหุ้นต่างมู้ตามธรรมดาเกี่ยวซีโอให้นับต่อเป็นพิจารณ์ซีโอโอหรือก็ซีเอฟโอในสกมายังซีโอโอซีเอฟโอคือเมียนกำรดเทียบในเทียบง่ายแบบเรียบเทียมังกาโยดังในขนมดับบอลจุ่มวิญญาณดัชนีที่มุ่ยเป็นแมงกุนขมายังหลงงเต้ปันไตexposure របស់យើងការយល់ដឹងរបស់គួនខ្មែរយើងការរៀនសូត្រការឆ្លងកាត់มันទាន់មានច្រើនដូចនៅប្រទេសគេអញ្ចឹងធនធានមនុស្សខ្វះខ្លាំងនៅស្រុកខ្មែរគ្មានអីខ្វះជាងអ្នកជំនាញធនធានមនុស្សទេហើយអ្នកជំនាញពិតប្រាកដគឺមហាសែនមានតម្លៃបច្ចុប្បន្នភាពមានជំនាញចំណេះដឹងពិសោធន៍ហើយនឹងចំណងចំណូលចិត្តហ្នឹងកាន់តែណាក៏គេយកដៃពីរប្រាក់ខែ 5-6000 ឡើងហើយគុំថាសុខខ្មែរប្រាក់ខែតិច1000ស្មើនឹង4000ដុល្លារ USA 4000ដុល្លារ USA កាត់តអស់សល់ម្ដង2000ផងយើង4000ហើយបើសិន5000ស្មើនឹងប្រមាណយើងគុណមើលទៅគុណនឹង4 20000ដុល្លារលុយសុទ្ធបាទប៉ុន្តែនៅសុខគេកាត់តអស់45-50%អញ្ចឹងគុំខ្មែរយើងបើរៀនពិតប្រកបចេះពិតប្រកបគឺប្រាក់ខែច្រើនណាស់បាទអញ្ចឹងត្រឡប់ទៅវិញដើម្បីយើងគ្រប់គ្រងក្រុមហ៊ុនឲ្យមានអរណភាពបន្តវិញបានទី1យើងត្រូវមានរចនាសម្ព័ន្ធមាន policy មានច្បាប់ទម្លាប់មាន rule regulation មានគេហៅថាអ្វីៗចងចងឲ្យមានទួលនីតិច្បាស់លាស់ហើយទួលនីតិហ្នឹងគឺ independent ឯករាជ្យពីគ្នា
ปันไตสหกาคณีมันเอาโอเวอร์ลับติงคณีมันเอาชวนคณีให้มันเอาเกี่ยวกับชนีนิคณีบานปปอนนั่นคือตุ่มลาเพียบ transparency non bias มา very fair independent ให้เกี่ยวกับมาดาบาร์กิจังโยนานามุยดัมเบิลตอเวนเพียชรานกิโยมนุษย์ได้เป็นบีซีบาและนั่นได้เป็น confident confident นั่นตุ่มนกจดจัดคลาหันคลั่งหิ้นบาตีปีมนุษย์นั่นคือเป็น confidentialityมีในทาเจริญสาอากบังกับเพียบระบบกรมหนตีใบมนุษย์นั้นได้เชื่อมนุษย์คอนฟิดอนมนุษย์ได้ยังอัฐอธิบายเรื่องตอคลุนให้ทุงออยกไอซีกไออัศบ้านมีในมนุษย์โดยชนัดประจำกรมหนประจำซีอีโอได้ดำระบบซีอีโอเกี่ยวกับคอนฟิดอนในสกมายังโอมโอมมันจะนู้นในโยจลอมคอนฟิดเดนนั่นคือตาตำหนกตกจัดกระปุกconfidentiality นั่นคือทำมินเดียซาเพียบอากบังกับเพียบจมพัวกรมหนังบกโกนังสถาบันจังมูลให้ confident มนุษย์ได้ยึงไอเพียสถาบันได้มันได้ลวกปุยบรามทาละบอลนั่งชายจะแข็งบาร์มนุษย์ใบนั่งเพียชนะสถาบันมนุษย์นั่งคือมนุษย์ professional มนุษย์นั่ง humble มนุษย์นั่งไทโน่ moral ethicให้มนุษย์นั่นคือ very non bias high transparency มนุษย์เบียบนั่นคือเพียชนามชื่นชาวโยดังควายควอลตกดะเมื่อคอเตยเจียงจำนวนปริมาณเมาได้แก่อ้อยเทวให้ในสกีเมาทวีก้าคือสายสับเมามาชมมาเพียบนใต้บายังล้างดอซีสวิตส์ตูนิตี้เจ CEO CFO COO หรือก็ CAO ในสถาบันยังเป็น CEO บิงChief Academic Officer, Chief Admin Officer, Chief Advancement Officer. Chief Advancement Officer กรมภายในคังอภิวัตกรุ๊ปสนองสร้างซองกรุ๊ปอภิวัตขนองกาติงโดดัยทลีจูจูสร้างซองอ๋อคือตะเลย Chief Advancement. Chief Admin Officer นะแกนยุครัฐบาลตุเตตองอ๋อให้นั่ง Chief Academic Officerคือประเทศทอมภายในคางกรรมที่สังสารฉันดำไปมาเอาเตยกันเตยในรันเพียบมันโตตกกอดนะเมียนจุดลดสำคัญสำคัญต่างอ่อนหนึ่งก็เป็นใต้ในสกีด้วยคำเย่ไม้มาชุ่มพิษสายสำเมาเป็นใต้บางยังกะเลยจำเบอร์เนี่ยดังนวมกบรอเมียนนาทวีติดยังแปดสำเมาปัญญาในสกมายังก็อดคอกนี้ได้บ่ายังจองเทอร์เมย์เป็นต่อเว้นบ่าเซนเจมองติดเชียงฮาซับสายติดเชียงฮาหกซับเจ็ดซับแปดซับกลุ่มสังคมเทอร์เมย์ให้เกาะขึ้นในนายุนเทอร์เมย์ได้เทอร์เมย์เกี่ยซีโอเป็นต่อเว้นคือเกี่ยมจากกรมหุ่นทลายประมัดแบบดงชีวิตยังในเลือดใดหนึ่งให้ยังโยนหน้าแดกกันกรมหุ่นนั้นเอาลุล่วงถมกมาแมนโยบาลังชีวิตกรมหุ่นต่างมูได้เมียนปัจเจียปรวัตบกกลึกรอปอนเนี่ยสังคมรอบเมืองเนี่ยอาชีพกรรมรอบเรือนเดือดร้อนจมไปนั่งอยู่ดอกบ่อเจ้าเกี่ยจ้องบ้านบกโกลนะได้เมียนเกี่ยหาสนายหากรมหุ่นสนายหาปัจเจียจุนสนายหาเศรษฐกิจสนายหาบกกลึกได้ไอ้ผมไว้กรมหุ่นนั่งอ่อยเชียนเตมกติดนองเพียบเกาะอะไรบนแต่ในสกมายเมียนวะกงวักฮาร์ดบุกโกลบางยังมีมุ้ยคว้าปีบางมีปีคว้าใบหย่อนน้อยมันบานเพอร์เฟกต์โดยซาและขณะสัมบัติในสกมายการอบรมนักซอยนักซอยคลั่งให้การเอ็กซ์โพเซอร์นักวักฮาร์ดการยลดังนักติดการอ่านคือสั้นแต่เสาร์ปัจจัยปรักมายังมีจำนวนมาชีวิตอ่านเหมือนตอนสมาคมอ่านวิเคราะห์คือไอ้หนี้ยังจังบานให้หนี้ยังจังแมนทามเงินเงินโกงทำไมโดยซาบปะทอการอ่านยังอดมีนอดอ่านอดยุลอดยุลอดดังอดดังอดเลือดลืออดเกี่ยหายท่าแต่ลมแต่เล็บบรอดอดโปปิงแต่วิสดัมอดโปปิงได้เกี่ยวกับ intellectual ability ให้เนอะ full of integration integrity ต้องอ่านนั่นคือยังเป็นความขาดจังอ่านอ่านชรานอ่านปีเสียพึกเรื่องประลำโลกเรื่องนิตย์ novel non fiction fiction dictionary magazine newspaper
every article and la hot toa te jeung vien arom tha avai vai nang bat dai jeung palang nei poramien vichea chamneh dang nang bat dai jeung chong kloah te chveng te sdam khsua pi mok mok kraoy keu chamlai nei khnom khu kba jeung kol seka jeung tang pi khnom puoh bai ma dai jeung avai tang os keu nei khnom build up khnom kol seka neuron nerve cell robos jeung hai an nang yu at tau na te duchne da khla ko sa samai mich jeung che yul sap robos na jeung ma chuop roal ka samai khnom niem che pae khnyom prab keu mau pi avai avai dai neak ban chlong kat som bai dang rư ka man dang vi che ka vul vul mau vinh ban duchne hai ke dang choh rien mich cham tan teng da mai thoe me ke ngai kroy at bach te an o chran rien a chran yul a chran dang a chran mue a chran pe nang pe lok pra keu mau ai và viên nâng flow mọi anh hay viên nâng rốt chô tròn tam arrangement mọi anh được chân hai cái out exposure chân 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 nuôn chân pua nè đặc nóm dương mơ lạc đạt sạm bạch nè ta quát understand ọt ta quát khai nhờ ọt ta quát fair rồi cả ọt ta quát morally ethically miên rồi cả ọt professional ọt humble ọt lạc nạ tăng ọt kì hạ ta lạc nạ bài sập%ในลักษณะสมบัติมนุษย์บ่គាត់មានលក្ខណៈ 85% personality character attitude public relation communication và tầng ở nó cứ chỉ lẽ khả năng sản phẩm 85% thôi ôi quật phía chân cái đóng thì chỉ mây phần tay chỉ mây giang mách à sáy tờ lớ chân ông chân ô chết chân này đang chân lý hay là phía sau bỏ quật hai bà mê là nâng chân ông chân sáy tờ lớ commitment bỏ quật ta có commit giang mách mình đây tha quật bà sân chỉ khi tha sai sập máu sau khi mai sai sập bảy máu không mùi sạch mùi sạch đà bà xin chỉ quát thơ thầm hà sắp mau bạch mơ qua đây bà quát thơ thầm hốc sắp mau bạch mơ qua đây bà thơ chất sắp mau cầm bạch mơ qua đây bà quát thơ tay sắp mau cầm bạch mơ qua đây mà mình chỉ lạc nạm mê đi mê cứ miền đây tha công hôn chẳng mưu và lưng chỉ vật chẳng mưu và chia bó rốt cao qua chẳng mưu thất nó lợi đại quạt chân ta quạt nâng phơ mơ máu hư gật phơ mơ càng nghìa mơ cách cả hời mơ pi đâm na ca bọc bộc lực và tập hiệp bọc bộc lực ការរស់នៅរបស់បុគ្គលិកជីវភាពរបស់បុគ្គលិកអតិផលណារបស់បុគ្គលិកទីផ្សារតម្រូវការទាំងអស់គឺគាត់ទៅក្តោបអបសរឲ្យបានប៉ុន្តែសោកស្ដាយនៅស្រុកខ្មែរមិនមានបុគ្គលអញ្ចឹងកម្រមានតិចណាស់ប៉ុន្តែឥឡូវខ្ញុំចាប់ដើមឃើញមានច្រើនហើយចំពោះក្រុមហ៊ុនខ្ញុំestablish មនុស្ស CEO ហ្នឹងគឺបានច្រើនដែរប៉ុន្តែបើសិនជាអត់មានទេក៏មិនមែនជារឿងបញ្ហាមួយដែរនៅស្រុកគេគេបារោផ្ទៃក្នុងបានគេសុខចិត្តបោះហោះពីស្រុកក្រៅក៏បានគេរោពីក្រុមហ៊ុនផ្សេងក៏បានថែមប្រវត្តិមួយជា3ក៏បានប៉ុន្តែគេឲ្យក្រុមហ៊ុននឹងដើរទៅមុខទៀតដើម្បីមានអរណភាពអញ្ចឹងការបន្តវេនអាស័យទៅលើបុគ្គលជាម្ចាស់បើកចំហប៉ុណ្ណានៅស្រុកខ្មែរយើងដោយសារក្រុមហ៊ុនភាគច្រើនជាក្រុមហ៊ុនគ្រួសារនិយមបព្វពួកនិយមអាត្មានិយមគ្នាឯងនិយមធ្វើឲ្យយំរាល់ថ្ងៃរាល់យប់ហើយពេលស្លាប់ទៅវិញក៏មិនបិទភ្នែកចិត្តផងដោយសារគ្មានការបែងចែកតម្លាភាពរៀបចំរចនាសម្ព័ន្ធឲ្យវិញក្រោយបន្តបានហេតុអ្វីខ្លាចមិនហ៊ានអត់ទុកចិត្តណាចង្អៀតចង្អល់ខ្លាចគេស៊ីខ្លាចគេយកខ្លាចគេបាត់បើយើងចង្អៀតប៉ុណ្ណាយើងបានតែប៉ុណ្ណឹងបើយើងកំរិះប៉ុណ្ណាយើងបានប៉ុណ្ណឹងបើយើងបិទទ្វារប៉ុណ្ណាយើងបានប៉ុណ្ណឹងក្នុងបបតុបនឹងដូច្នេះហើយលក្ខណៈជាមេបើកចំហបើកចំហទៅលំទៅលាយទៅចាក់ទៅជុំណានាំចូលណានាំចូលនាំចេញឲ្យវិរិទ្ធធំធាត់សំខាន់បំផុតយកអ្នកណាឲ្យអ្នកនឹងធ្វើបញ្ហាធ្ងន់នៅស្រុកខ្មែរយកបុគ្គលមួយឲ្យបុគ្គល2អ្នកធ្វើយកបុគ្គល2ឲ្យបុគ្គលអ្នកទី3អ្នកធ្វើប្រគួតប្រជែងបាក់ជើងផ្ទៃក្នុងវាយប្រហារគ្នាឯងហើយដោយសារមេអត់យល់លក្ខណៈសម្បត្តិ
chiên nạn đặc nòm bán chạy tu nỉ tí ở trầm trời đã ca nghi ở chỗ bản lò miên cầm mắt đầy lanh ở trầm trời nè hai ham bằng ao miên phép procrastination phép chân bởi dìa chân bởi dìa đại chiếc sạch trời chua bố nơi ca nẻ rô xì đằng ọ bà miên ấy tha trăm ngày sai trăm càng sai chất đo tháng ngày sẽ mong côi mà phải buôn ăn và lâm lắm cái này có hôm vô cả đàm áo ấy vô đã lượt tóc hai trói có về nhất đình trình từ thừa lòng mình ngay cõi riêng ta ca rô xí ta ca xả hà lụi điểm năng ấy bỏ ọt thôi tế lục anh thơ bạp bục của lịch phiếp khá hán phiếp chết đăng phiếp dư mà chắc ca mọt chọn nè bất riêng lầm ất chất tròn à sai từ lời ca vô chất tổng đạo là bỏ mê bà mê chi chế con chân bà mê chơi con cha mà xiết bà mê miệt khi mà giết cứ cầm hôn rồi lồng mà lìa dây đôi chân này hai à vây từ lời cả ta nè đặc nòm chân nè đặc nòm từ bạc chầm hó từ đau phò rồng miến hai miên lạc na sầm bắt nè đặc nòm dình dàng nhì chầm màu nơi sau khi mai dương bởi chìa bởi rốt mùi chùm nguồn chán ạ nè vật và quản dịnh bần ta ọt dàng mình nè chmô ọt nhì nhì ọt chmô khi tha đàm bây ở con hôn đá tâm mốc bục của lực dô đâm cho rùm chùm nay ạ vì vật tố tế mà chắc rùm hôn nâng bác chùm hò ói bục của lực kê cho rùm kê đần lứ kê thử ba dương bất kê ọt đần bà dê mà nói cái đăng kì ọt dồn bà kê mình dối kê mình hiền thơ bà kê mình thơ dê mình lụt loa bà dê mình lụt loa cứ công hôn khẩn bà công hôn khẩn cứ nâng phá chương ả lông đức tâm rây chương buồn được chứ nè open bác chồng ho tờ lông tờ liê thơ ấy cái đáo ấy cùng áo cửa xa này giống dô bộ cô na đại qualify based on experience interview hai bà sinh chị ta sọc mai ta mình hồi tê bộ bạ phụ nữ chung nhà con nhà cha bọn ôn bà lục kru nè kru ôn ôn bọn bọn tặng ớ mình hiến ạ đều vật bập bọn rô xí cùng rô xí vì bộ ả năng chia tập bái đại chạc rốc đo bẻ đông khôn ảnh mình nây tha bà vô tam bạ phụ chạp bán mình tha pram chạm bộ mùi chạm thua năng cứ đánh chạy một chạc cao mriêng chú bộ đôi tập đàn bài chú bà dân tha màn ao lùi mơ khnê cụ ao lùi mơ khnê pram này tí chọc bàn chanh khluôn tập tê ta dân thơ xa háo dân thơ đâm bay à nà cốt cồn khám á à nà cốt cầm hôn à nà cốt nơi rò nập hiểm đôi chân này hai vì chữ culture nơi cầm hôn ná đôi cầm hôn ná tiền nà ná đôi tiền nà bà tên nà đôi bà tên nà ô tiê ho kỳ thạp tiết miên chấp bắp, ở miên vì nay và tiết miên chấp bắp, sừng côn miên vì tầm lọp ấy kia chân, chân dương ở đền nơi bờ tây khmai, nà nà mau về tàng ô, mà đo từ bốn cái khai tì pi ta ở đây, côn khmai là ngóng thì bấy chuẩn các bà ban thì buôn vô bầm rá, thì pam thời tập cái khai cho lực tập đo nhọ các bà cho công tiền, vận tải tập bờ tây chụp bốn cái đấy, bờ tây gầy cái đấy, bờ tây âm rệt cái đấy, bờ tây dừa rộp cái đấy, ta cái đại bền màu dương rồi cái dương thật bền từ tam kỳ. Khúc bật tê xong bây chữ bôn mà dân trong ban lưới kê dân thật bên tâm policy kê bên ta cũng khám ai dân ọt đi khám yên chùm hồ mà nước khám yên chùm hồ đôi chìa mà nước khám yên bà lưng nó khăn khá luôn mà nước khám yên bà lưng nó khăn khá luôn mà nước xoay bằng phốt chắc bạc xa mà rất đầy đôi chân này hơi thư ấy cả rồi cổ rút mà nè xa cổ rút luôn ai thôi chỉ mê thảo ca công hôn thảo tầm miên phiếp kì hào thay thân ô nâng miên chùm hô miên là kì hào thả rưng bân rưng môm miên mà cha ca dương chia mà cha bà tê dương thật đất nôm kì thảo kê bài bọt tạm dên mà mẹ dương bài bọt tạm kê đi hay dương thật ôi tầm lấy côn khả mạng luôn ấy đô kì ôi tầm lấy bà chư chôn kì chân chân ta lọt ta với nhạc mê đất nôm thảo miên bọc quan dinh dàng đầm bay ở to nơi rộng phía bản miền này ta miền nhì miền chmô sọc mai dương miền ta nhì đi cầu miền ta chmô miền này ta dừng phơ
ដោយមិនអនុញ្ញាតឲ្យបុគ្គលចូលរួមអញ្ចឹងចាស់ចាស់គេតែងនិយាយថាធ្វើការធ្វើទៅកូនទុកដូចជាផ្ទះជាងឆ្នាំបាយយើងក៏ប៉ុន្តែថៅកែវាមិនទុកយើងដូចជាកូនដូច្នេះហើយយើងធ្វើដល់ងាប់កលាក៏លុះលាស់ដែរយូរឆាប់គាត់រត់ចោលគាត់បំផ្លាញគាត់ក្លុកប៉ុន្តែសុគេថាធ្វើទៅកូនណាទុកដូចជាស្នាំបាយផ្ទះយើងណាចឹងថៅកែគេនិយាយទៅវិញទុកគាត់ដូចជាកូនយើងទុកគាត់ដូចជាម្ចាស់ក្រុមហ៊ុនអញ្ចឹងទាញគាត់ចូលទាញគាត់តំណាងឲ្យគាត់គិតឲ្យគាត់បច្ចេកមតិបោះឲ្យគាត់បោះឆ្នោតឲ្យគាត់ធ្វើចេញមុខយើងថៅកែមិនបាច់ចាំចង់បានមុខមាត់ទេវាមកឯងណាប៉ុន្តែស្រុកខ្មែរអត់មានប្រពន្ធនេះចង់បានប្រពន្ធនេះមានប្រពន្ធនេះចង់បានមុខជាងពហិយហើយស្មាតុចាស់ចាស់គេនិយាយថាមុខជាងពហិយគូប្រពន្ធនេះណាដើររះបាំងទឹកគ្រប់កន្លែងហេតុអ្វីមោទនភាពជ្រុលហេតុអ្វីអាត្មានិយមជ្រុលហេតុអ្វីអើកតោមជ្រុលហេតុអ្វីអឺជ្រុលសិតតលក្ខណៈសម្បត្តិបរាជ័យហើយអន់ហើយគេមើងងាយមើលថោកណាមានអត់ចាំបាច់ចាំបង្ហាញទ្រពចេះអត់ចាំបានបង្ហាញមតិយោបល់អួតក្អេងក្អាង Be who you are Be who you are Do what you do Share what you haveណា be open ហើយកុំឲ្យចង្អៀតចង្អល់លាក់ចំណេះមេដឹកនាំគឺមិនលាក់ចំណេះមិនត្រេះគំនិតមេដឹកនាំគឺទលំទលាយចែកម្លែកមេដឹកនាំគឺណាមានន័យថាមើលឃើញទស្សនៈផ្សាយវែងឆ្ងាយណាមានមេត្តាធម៌ទៅលើបុគ្គលិកមានមេត្តាធម៌ទៅលើសង្គមជុំវិញមានមេត្តាធម៌ណាទៅលើមនុស្សដែលបាក់ពន់បាក់តកិច្ចទាំងអស់រោស៊ីអីក៏ដោយដើម្បីចំណេញណាដើម្បីចំណូលក៏ប៉ុន្តែការចំណេញនាំចំណូលមិននាំឲ្យភាពថោកទាបដល់ក្រុមហ៊ុនទេការចែកម្លេចសំខាន់ណាស់ដើម្បីថិតថេរឲ្យមាននិរន្តរភាពនឹងការលូតលាស់យើងត្រូវចេះចូលរួមក្នុងសង្គមតាមការបរិច្ចាគចូលរួមចំណាយចែកចំណេះទៅលំទៅលាយប៉ុន្តែនេះជាបញ្ហាធ្ងន់នៅក្នុងសង្គមស្រុកខ្មែរដោយសារការមិនយល់ដឹងខ្លាចត្បិតត្បៀតខ្លាចគេគៀបសង្កត់រហូតដល់អ្នកខ្លាំងអង្គុយសែនអត់ដឹងខ្លួនឯងសែនឲ្យនរណាគេទេណាហើយអ្នកខ្លាំងមកដល់ស្រុកខ្មែរវិញហូរឆ្អឹងខ្នងមកទុកចង្អុលអីណាខ្ញុំបានប្រាប់ហើយបារោស៊ីថ្លៃធ្នូអត់បាច់ចាំសែននរណាអ្នកណាគេទេពីព្រោះតែអត់សែនអ្នកតាកាច់កោដូច្នេះហើយគុំសែនណាគុំថ្វាយគុំរោចំអឹងឆ្អឹងខ្នងសឹកតែវិភាកបរាជ័យភាពល្ងងខ្លៅធ្វើឲ្យគេជិះជាន់ធ្វើឲ្យគេបបាក់ស្មារតីដើរខ្ពស់ល្អល្អតែអន់ឲ្យគេជាន់ក្បាលនេះជាតកសញ្ញាណរបស់គុំខ្មែរយើងមួយចំនួនលុបចោលបំបត្តិចោលណាអញ្ចឹងមានន័យថាភាពយឹងយ៉ាងនឹងធ្វើយ៉ាងម៉េចឲ្យគេចូលរួមចំណែកឲ្យគេដឹងឮហើយយើងជាបុគ្គលិកថ្ងៃក្រោយពេលមកធ្វើការដើម្បីឲ្យមានឱកាសលូតលាស់គិតខ្លួនឯងថាយើងត្រូវរៀនអត់លុយអត់បង់លុយកុំឲ្យថាយើងទៅឈឺឈ្នួលគេណាឪពុកម្ដាយខ្ញុំតែងតែនិយាយថាកូនកូនពួកគាត់ទាំងអស់បងប្អូន7 8នាក់សិតទៅឈឺឈ្នួលគេទាំងអស់មកពីខេត្តចំណុកនៅកង្កែបចេញមកស្រុកទីក្រុងឪពុកក៏ផ្ញើគេគ្រប់គ្នាទាំងអស់តាំងពីអាយុ9ឆ្នាំ7ឆ្នាំ8ឆ្នាំដើរតាមផ្ទះគេស៊ីឈ្នួលគេណាប៉ុន្តែពួកគាត់បានប្រាប់ថាខ្ញុំមករៀនអាបងលុយមិនមែនស៊ីឈ្នួលគេទេប៉ុន្តែបច្ចុប្បន្នវាក្មេងៗថាខ្ញុំមកស៊ីឈ្នួលគេបើយើងស៊ីឈ្នួលគេយើងធ្វើដោយខ្ញុំកញ្ចាស់បើយើងមករៀនអត់លុយយើងធ្វើដោយបើកចំហទលំទលាយបើកភ្នែកបើកប្រស័យបើកត្រចៀកមើលយល់ដឹងធ្វើរហូតតតែគេស្រឡាញ់ចង់លើកូនហើយរហូតតគួយស្រឡាញ់ឲ្យការងារធ្វើឲ្យលើខ្ចីឲ្យរស់ស៊ីហើយបើគេមិនធ្វើទេគេលើកយើងមកធ្វើម្ចាស់ក្រុមហ៊ុននឹងតំណាងគេហើយគុំខ្មែរចំនួននៅស្រុកអាមេរិកក៏អនុវត្តបានចឹងដែររៀនចប់ទៅធ្វើគេក្រុមហ៊ុនចង់បរាជ័យក៏ប៉ុន្តែពេលមកកាន់រហូតដល់ថៅកែនឹងចែកแชร์ឲ្យរហូតដល់ចែកแชร์ឲ្យហើយធ្វើបានលក់ឲ្យទៀតហើយគ្រប់គ្រងឲ្យទៀត
พวกคนกรมหุ่นนั่งวิจิตบัตรอะไรสร้างเกชมูห้องได้เอากอดให้ลอยเกชเฉินนะเกี่ยวกับจังหวัดกรมหุ่นเมนรอมพิมเป็นชมูหายดำใบตกยานุสาวรีจังยังยิ่งท้าจัดสัตว์ตัวแปดสมองเมนไอท้าเจียบุกโกลตันโตเวียนบานตัวบุกโกลนั่งสักรีไฟเมียนนามูเธอที่มาจากกรมหุ่นเธอจีซีโอได้เมียนสักรีไฟยี่ให้เมียนนาเกย์ท้าโอเธอที่มาจากกรมหุ่นเจียแมเนเจอร์เจียซีโอเท่ากับหัวซาคลังเชียงนี่นะหัวซาคือมาจำนายเพียรอยกรมหุ่นคือมาจำนายเพียรอยใบเจอใช่ปะก็ปันใต้ไลฟ์แอนด์เดธบอกเยอะไงคือแต่เลยกรมหุ่นเมื่อในทางกรมหุ้นที่จะวัดบอมดุชนานนะดุชเน่มันทายุบมันทาทั้งไงมันทาอะไรเงี้ยมันทาไงสาวจัดฮอลลีเดย์เตอร์แต่สักรีไฟให้รัวบกโก้แต่สักรีไฟแล็บบอมจังอ่อนนั่งจนน้อยมวยแต่ทั่วเอากดคลายเตอร์เชียไม่แน่ดังนอมกรุบพอลิซีกรุบชักบัดเรียบจำโอกระชาร์เรียบจำเกี่ยวกับตา market supply ตีพซาตำเนตตำนงนอมพิวโจหาย mid deadline ได้เลยไงกลางนี้ไอ้กองกรมเฟิร์สใบใจบัตรตำรวจ report ออกใบกะอันให้ชะลอชะลองติดตามตำรวจกาบบุกหลักยิงดาวตู้จีเน่จ่าตุ่มดาวจู่จีเน่เกาะดาวดาวตู้จีเน่เชียนมกคลาหานบุกโกลได้เกย์กอมโตรเมียนปีนั่นคือนั่นไอเตยเธอจะไม่เกย์บ้านนี่ยืนเตยเตยกาเจชนายบันเด็ดเตยกาเจอัดตื้อเตยกาเจตมเนตตมโนนี่ยืนรวมคือแปดสับปรามเพียรในซอฟต์สกิลไอทเวอร์โลกเชียนเท่ากายเกย์บ้านขอบคุณครับสมอคุณชราดอลโลกญาบัจจบัณฑิตกุจมิงลีตามใบโมตนังเทียบต่อตรงอุดมในกู้สักยมนังมนุษย์เชียบพบแผ่นดินสมกรุบโลกจุนเตียวคิมจำนานรัฐเลขาธิการกระทรวงการนรีนักจุดดำนานดอกพวงพวกระบาโลกจุนเตียวรัฐมนตรีกระทรวงการนรีให้สมกรุบแนวโจรวมจีเซ่ประจุกุลกรุบประอังได้อาจเพื่อการไปที่ไงนี่ในเมืองดำนากาบานให้สมไปแต่เพียงเพื่อการวอกเวงนั่งปีเศร้าท่าเท้าเนี่ยต้องเอาคนนี้เอาดำไล่เลือกเพื่อจะได้ดักนอมปันนะจังบาลในท่าปีเศร้าอย่างไม่กระดอยก็เคยท่าใบดงขมายระบายเยอะในแต่ตระการอาภิวัตเพศจินดักนอมเจสโซมาวาซาโตนอาคเนียวเพียงปัจเจริญเพิ่มได้ยมเมียนอากาศบานประโมพดมเนตดักนอมดำใบตีมวยอ่อยกอดเมียนอากาศบานใจดมเล็กใบตีปีอ่อยพวกกอดเมียนอากาศทั่วไกลการเงียจมวยขี้นั่งบังการจมนองในซ่ามกีเพียบมัดตะเพียบในขนมเนตดักนอมนั่งใจมันดอกไอ้ผมก็ทำเอาไว้ได้เชียดำไล่ได้ลงตั้งปีบานเฟอร์กาใจดำเล่ปัจเจียมันเมียนในขนมสิพื้นนามวยได้กำปัจเจียบอกยืนบานในยีตีให้เชียพิเศษผมก็ทำดำไล่ในการโจรมได้ซาบุกกุ้มมันโจขึ้นนี่คือปัจเจียกระเตมดัดมวยสำหรับนการดักน้อมก็โดยเชียเนี่ยบรรทออเป็นตาลนาคนให้ยืนเมียนจมเนื้อทำตามมาเยี่ยม
នៃសារដែលលោកទាំងពីរបានបញ្ជូននេះក៏អាចជាមូលហេតុគ្រប់គ្រាន់ដែលកម្ពុជារបស់យើងឈប់មានមូលហេតុដែលថាមិនយល់ដឹងពីរឿងអ្នកបន្តវិញទៅទៀតយើងអាចជាកត្តាបកិច្ចមួយដ៏ធ្ងន់ធ្ងរដែលអ្នកទាំងអស់គ្នាត្រូវចាប់ផ្ដើមស្វែងយល់ដើម្បីធ្វើការអភិវឌ្ឍនិរន្តរភាពនៃការទីចម្រើនរបស់កម្ពុជាក៏ដូចជារីកចម្រើននិរន្តរភាពនៃការដឹកនាំចឹងទេដើម្បីកុំឲ្យខាតពេលសូមអ្នកទាំងអស់គ្នាមេត្តាត្រៀមសំណួរឲ្យខ្ញុំគាត់ថាខ្ញុំនៅតែមានចិត្តចង់ឲ្យអ្នកទាំងអស់គ្នាសួរច្រើនជាងខ្ញុំប៉ុន្តែដោយសារថាខ្ញុំជាអ្នកចាប់ផ្ដើមបើមិនសួរខ្លាចអ្នកហ៊ានអត់ចេះសួរឬក៏អត់ហ៊ានសួរអត់មានអ្នកចាប់ផ្ដើមប៉ុន្តែទី2មិញខ្ញុំមានសំណាងបានលើកកៅអីរៀបចំខ្លួនឯងដូចមានអារម្មណ៍ថាបានធ្វើខ្លួនឯងចាត់ចែងខ្លួនឯងហើយបានរៀនសូត្រដែរដឹងថាតើពេលដែលយើងស្រឡាញ់វាយ៉ាងម៉េចដូចជាលោកអកញ៉ាក៏ដូចជាលោកទាំងពីរដែលបានបង្ហាញបាញ់មិញអូខេខ្ញុំសូមចាប់ផ្ដើមសំណួរមួយតទៅនឹងរឿងអ្នកបន្តវិញអ្វីដែលយើងចង់ឃើញមិនខុសពីលោកអកញ៉ាមិនខុសពីលោកសុធារាយើងចង់ឃើញអាយុកាលនៃស្ថាប័នរបស់យើងនៃគ្រួសាររបស់យើងទាំងប្រទេសជាតិរបស់យើងយើងក៏មិនចង់លឺអ្នកពេលដែលអ្នកមានមិនអាចបីតហើយអ្នកក្រមិនបីជាតិអីនោះទៅដែរយើងចង់ឃើញអ្នកមានកាន់តែមានរីចម្រើនរុងរឿងដើម្បីមានឱកាសកាន់តែធំក្នុងការជួយសង្គមជាតិនិងមនុស្សជាតិយើងយើងចង់ឃើញអ្នកក្រគឺវិវត្តមកធ្វើជាអ្នកមានដែរមិនគួរអ្នកក្រមកតតអ្នកមានឲ្យធ្លាក់ហើយអ្នកមានត្រូវធ្លាក់បានទៅអ្នកក្រឡើងនោះទេបើសិនជាយើងសម្បូរអ្នកក្រប្រកាសជាប្រទេសយើងត្រូវតែក្របើសិនជាប្រទេសរបស់យើងសម្បូរអ្នកមានទៅយើងនឹងខ្លាយទៅជាប្រទេសអ្នកមានហើយចុះបើសិនជាអ្នកមាននៅតែមិនបានបីតអ្នកក្រនៅតែមិនបានបីជាតិអញ្ចឹងថាអាយុកាលនៃកតិបណ្ឌិតរបស់យើងបានប៉ុណ្ណាយើងឡើងបន្តិចទៅវាធ្លាក់មកវិញត្រូវចាប់ផ្ដើមពីស្កាច់ពីសូន្យមកវិញឡើងមកវិញអញ្ចឹងខ្ញុំសូមឲ្យលោកទាំងពីរមេត្តាជួយចែកទម្លែកថាតើយើងត្រូវធ្វើអីខ្លះដើម្បីការពារកុំឲ្យទស្សនៈនឹងវាកើតពិតប្រាកដវាគួរតែនិរន្តរភាពដោយរាប់រយឆ្នាំឬក៏រាប់ពាន់ឆ្នាំទោះយ៉ាងដូចជាប្រទេសជប៉ុនដែលលើកថាជាង1000ឆ្នាំអញ្ចឹងយើងខ្ញុំសូមចាប់ដើមពីលោកអុកញ៉ាសូមអញ្ជើញអរគុណច្រើនលោករដ្ឋាខ្ញុំចង់និយាយអញ្ចឹងវិញថានៅប្រទេសណាដូចប្រទេសណាមិនថាអ្នកមានប្រពន្ធណាទេអត់មានន័យបាទប៉ុន្តែបើសិនអ្នកមានចំណេះច្រើនគឺមាននិរន្តរភាពមានន័យខ្លាំងណាស់ហើយបច្ចុប្បន្នភាពប្រទេសតែកំពុងអភិវឌ្ឍឬក៏ប្រទេសក្រោមការអភិវឌ្ឍហ្នឹងដោយសារมันងាយលូតលាស់ទៅដោយសារពីព្រោះយើងគ្មានអ្នកមានចំណេះគ្មានអ្នកមានចំណេះព្រោះគ្មានអ្នករៀនពិតគ្មានអ្នកបង្រៀនពិតហើយគ្មានអ្នកចង់អភិវឌ្ឍពិតបើគ្មានចំណេះមានប្រពន្ធណាក៏បដោះសានដែរហើយមានឆាប់មានឋានៈនិយមឆាប់មានបែងចែកឆាប់មានគេហៅនីតិនិយមមានរបៀបហ្នឹងគឺមានខ្សត់មានខ្សោយមានដែលអត់មានត្រើយទៅមុខទេដូច្នេះហើយដើម្បីឲ្យមានដែលរក្សានិរន្តរភាពគឺយើងត្រូវមានចំណេះដឹងដែលធ្វើឲ្យយើងដឹងយើងយល់យើងចេះនៃការបន្តវេនដូច្នេះហើយសូមឲ្យមិនថាបងប្អូនដាក់ខ្លួនជាអ្នកបញ្ញវន្តយុបបញ្ញវន្តដែលអ្នកក្រគណៈមានកុំភ្លេចថាគ្មានអីសំខាន់នឹងការសិក្សាយល់ដឹងហើយរៀនមួយជីវិតអត់ចេះចប់ទេដើម្បីរក្សាគេទ្រព្យសម្បត្តិឲ្យមាននិរន្តរភាពបានបាទអរគុណច្រើនមែនទែនមានតែលោកអង្គការបានផ្ដល់នៅគតិបណ្ឌិតប្រព័ន្ធនឹងថាការរៀនគឺការយល់ទើបយើងអាចបំពេញនៅភាពខ្វះខាតឬក៏ចន្លោះដែលធ្វើឲ្យមាននិរន្តរភាពខ្ញុំសូមបឋមចំណុចទី2មិញកថាធ្វើបុណ្យលៀងបាបចឹងណាបាទខ្ញុំឧទាហរណ៍ចំចំក្រុមហ៊ុនឡានលោកគ្រូផែធ្លាប់ស្ដាប់ខ្ញុំអ្នកគ្រូគេចំណេញរាប់ពាន់លានគេទៅទិញក5លានទៅចែកនៅប្រទេសអាហ្វ្រិកាគេថាគេធ្វើគេអត់និយាយពីចំណេញរាប់ពាន់គេនិយាយពី5លានទិញកហ្នឹងបាទអានេះជាចំណុចមួយពីព្រោះឡានមួយឆ្នាំបុកមនុស្សស្លាប់ច្រើនណាស់ដូច្នេះហើយគឺជាធ្វើបុណ្យលៀងបាបទី1ទី2នៅសហរដ្ឋអាមេរិកប្រទេសណាដែលអាមេរិកមិនបានធ្លាក់គ្រាប់បែក
hư cơ bản in vệ tí cùng rõ bàn Ấm Rịa Căng cho tới nà. Nhưng sau khi mai dương đồ chai nà ní có bài tả lẹ chứ nào chương lưu bị phục lộ tầng ớ. Rồi chân này hơi Ấm Rịa Căng dương dương tới ní dương cùng ớ côn kì nơi chụp bẹ dương. Chà nó kìa chơi bôn thơ bôn điện bà. Ní chơi cho nói thơ bôn điện bà. Bà ớ côn chơi là nếu có nông nâng châm chân xoay dô lập bì rương mùi tiết đại nhóm cơ thà rương nẹ bần to viên có lắm bì miền nẹ bạc ở cả ỏi tó nâng nẹ đại thời tới bì chọp tò dương dây phía xa thà nẹ bần to viên bên này thà thơ mách viên khi mà đón rồi còn dương thời tới tờ tua đạp rôn rồi có tờ tua khó trời khá nông nâng à vấy được châm chắp ở đòm khăn chùm bùa lô cờ ốc nhám lô thà đầm bay riêp chòm luôn ỏi khai tới chì nẹ bần to viên cứ dân thử miền ca commitment thôi ca là hốt tới đó 80 màu nó không mùi sao phải đạt được khi ông đang nhầm cất tham bê khá vì mình tổng lẽ cầm hô tàng xong từ lưu thả bọc lực còn mình phương dân tế bên tay bê khá đôi ta còn mình chú đôi còn còn mình toàn rô khơi ta phiếp chạm bạch ấy để có thử tới thơ là hốt đó 80 màu đảm bây phần lất nơi phiếp ổ cha đôi còn khai trên nẹ bà tàu bên đường. Chẳng tam dạ lục ốc nhà phát tỏ thà tao dương thơ mất đầm bây chui chùm một đồn ai côn khám ai bỏ dương đại phê để gọt chô từ thơ ca nụ gọt ách miên ca commitment được gọt ca prang prang thơ là hốt đọt 80 màu ngành chẳng tiểu đô mà thà đôi dương thơ ca mệt thi này bây ngay bị mong bỏ từ thơ mong bởi dương mà nó cam chứa cho ra anh sài to cho ra anh nà cho ra anh nà. Hãy nhầm thả bảo sân chỉ bần nâng chán mình đi ta phía trên này đặc nòm nâng về tích với những về chip nè. Mình đi ta thơ ta mình tích sợ ta phải cao mỏng. Mốn ta dân ai khai ta chia nè bần to về này bán thử miền cao khẩm mình mần thơ cao là hốt ta đó phát ra màu anh chắc tam tu sản ạ bỏ lục ọc nhà bần được tỏ. Chắc chăm chắc ở chai đồng lời ta thơ mấy hào đầm với dân chui mà dường. Bảo dân mình thơ ca tích tích thả dân chọn ban chán về hạ bởi đôi chìa. Vì chứ ca bởi tôi sẽ là hành chân. Chân nhầm xông lục ọc nhà chơi mình. អរគុណច្រើនសំណួរអ្វីក៏ដោយវិធៈទៅលើកត្តាសិក្សាទាំងអស់យើងពេលសិក្សាមិនសូវអាត្មានិយមមិនសិទ្ធិធនៈនិយមសូវបែងចែកហើយបើមានមិនសូវឆ្លើយមិនសូវអឺមិនសូវជិះជាន់គេធ្វើឲ្យយើងយល់ដឹងខ្មាស់អៀនពេលយើងរៀនសូត្រយល់ដឹងទៅដូច្នេះហើយវិធៈទៅលើជុំវិញការសិក្សាដូច្នេះហើយសកេមានបបណ្ណាក៏ដោយរសាភិតថ្លៃធ្នូណាហើយក្របណ្ណាក៏ដោយរសាភិតត្រជាក់ត្រជុំណា hay có ở bên bạc như thế này bởi vì cái bánh chai ca sắc sáng ở dưới đằng miên cũng ở toàn ô, cơ cũng ở toàn phây bố cũng ở toàn ưa, tiêu cũng ở toàn mẹ đầy tiệp cho nó nâng thôi ở dưới đằng chẳng chung bố nơi sau khi mai vĩnh cái ta bố có lực dưới miên tràn cái bố ta nạc lá thơ mà kể chăm bay ruộng mà kìa bà hay nạc lá tiết thơ ở trong phút khi mình bán cả sắc xa bán mình ta không từng là làng cả chất đâm bay trên trăm cửa xa bán. Nạc lá tiết thơ đầu chùm nét đăng đời ca không hay đời ca phí dìm đâm bay ca đăng nôm hay kê chú mũ hèn kê chú nhu tâm mục cha ta mùi nà dương mình ách ô tiên mình ước bán đi dương quả đập bó là ca oi kê hay bà kê chọn bán mùi nà kê em tờ rô hôn ấy bần ta bố cố kê hai miên leadership skill hay miên kê hai tha inspiration ก็ มหัจจตนาได้จ้องถือถมគេតែងតែพุชខ្លួនគេពុះคอนโทรลទៅໄວវិធីណាក៏ដល់គេធ្វើប៉ុន្តែដើម្បីឲ្យទៅមុខជោគជ័យទៅជាអ្នកដឹកនាំកុំជាន់គេពេលកំពុងតែត្រៃផ្លូវកុំជាន់គេកុំវាយប្រហារគេកុំដកគេដោយស្បែកកុំយកឈ្នះព្រោះនៅស្រុកខ្មែរខ្ញុំធ្លាប់ឃើញច្រើនគួរឲ្យសោកស្ដាយ đã CV chúng ta đã đọc đong còn đâu mà đã mà vì buộc thua tới cả anh cầm hôn sinh đã cái bỏ cháo đã bỏ cháo xong này cái làm mà chẳng hãy nhóm CV mới bạc nhóm ăn sinh nhé ăn sập hiền hai bà xem đẹp nhóm đắng cứ là năng cứ bên bành hà dương thôi toa ta khó chơm bị cam tới tới chỉ vọt thua vọt tới dương côn tới luôn này mà chẳng bên này tha trong thơ thông toa ta quan năng vô pi ta tam bị tu tai lang miền này tha mà nu muối cứ chịu vật muối miền này à mình tha này ai thấy tối này thấy cái thông này thấy cái đá khâu khâu này ở đi phù mình đứng mau nằm thông và đang cứ về từ này à chẳng thời quật chế dồn pí aram là bỏ kê bàn ai thấy thông bàn chẳng đã bay thấy thông và
quật từ cả trăm bánh nhá, vô đằng pi cà thuật cà commitment, tại commitment chẳng mấy nơi sọc kế out the C suite tầng o, make a CEO, CFO, manager, supervisor, mà xung một phía check nơi khăn Google dictionary na cả đó average bộ đã mấy đằng nó cứ 80 màu, 60 tập 8 màu. ອັນນັ້ນອາວິດມອງກາງນີ້គេຕາໄຊຊັບໄປຄໄມຍັງໄຊຊັບ8ຈັ່ງມາຊຸມພຽກເວຕຸຍດີគេໃນສົກຄໄມຍັງເວຄົກປີສົກគេກາຍນີ້ໃຫ້ຍັງຈະຈະຕາພຽບທຽບມັນແມ່ນມືງີ້ຄໄມໄດ້ມັນເລືອກឲ្យຄໄມຍົນລະບາຍຍັງຖືຕາມគេគេຄືຖືການ 100 ដល់ពេលថ្ងៃក្រោយទៅមួយឆ្នាំពីរឆ្នាំក្រោយកាងនេះចុះចុះចុះព្រះខែឡើងហើយផ្លេកខ្លួនគឺអស់លេងទួនាទីដែលគេឲ្យកូនចៅអស់អង្គុយសាយក្នុងប្រូប៉ុន្តែព្រះខែដល់កំពូងហើយម៉ោង 9:60 ម៉ោងអញ្ចឹងបុគ្គលអញ្ចឹងគឺកម្របានធ្វើម៉េចអញ្ចឹងមកជុំមកភៀបបែបសម្មោនឹងមានន័យថាគាត់ត្រូវអង្គុយ ក្រុមហ៊ុនទាំងមូលគឺនៅបានដៃគាត់ឲ្យរលូនកុំឲ្យមានការធ្លាក់ចុះបាទអរគុណច្រើនមែនទែនចំពោះការចែករំលែកទៅលើរឿងម៉ោងនេះហើយខ្ញុំគិតថាលោកកញ្ញាបានចែករំលែកដល់ស៊ីជម្រៅមួយទៅលើរឿងតួនាទីដែលធ្វើការរបស់មេពេលខ្លះក្នុងនាមយើងជាមេយើងតែងតែមានអំណួតទៅលើថាយើងធ្វើការល្អយើងឌីលីកេតឲ្យគេអស់អស់ខ្លួនឯងមានការងារធ្វើហើយហាក់បីដូចជាបាត់ភាពសំខាន់របស់ខ្លួនថាតើខ្លួននឹងធ្វើអីទៅ នេះខ្ញុំគិតថាសូមសំណួរទៅខាងអ្នកចូលរួមហើយសូមឲ្យខ្លីខ្លឹមណាចឹងអ្នកបន្តវេនតើយើងចង់សម្ដៅថាអ្នកដែលត្រៀមមកទទួលតំណែងយើងនោះឬមួយក៏យ៉ាងណាបើសិនជានៅក្នុងក្រុមមុខរបរជាគ្រួសារឬក៏មុខរបរក្នុងអង្គភាពរបស់យើងមិនអាចរកអ្នកបន្តវេនបានតើវាបញ្ហាប្រឈមមកពីអ្វីហើយជាពិសេសការបន្តវេននេះវាពាក់ព័ន្ធមិនមែនត្រឹមតែអ្នកដែលត្រៀមមកបន្តវេនរបស់យើងទេគឺវាតាំងពីក្មេងកើតមកម្ល៉េះ ហើយអ្នកបន្តវេនល្អមិនល្អវាពាក់ព័ន្ធជាមួយនឹងអ្នកដឹកនាំបច្ចុប្បន្នបើសិនជាអ្នកដឹកនាំបច្ចុប្បន្នគាត់រៀបចំប្រព័ន្ធបានត្រឹមត្រូវសម្រាប់អ្នកបន្តវេនរបស់គាត់គឺគាត់មានវិបត្តិអ្នកបន្តវេនកើតឡើងហើយជាពិសេសធានាគារ ACDA គាត់រៀបចំតាំងពីថ្នាក់បណ្ដុះបណ្ដាលបរិញ្ញាបត្រគាត់ត្រៀមទុកឲ្យស្រេចដើម្បីអ្នកបន្តវេនទៅមិនអ្នកបន្តវេនចាំទទួលតំណែងប្រធាន CEO នោះទេតវេនតាំងពីលេវែលបាទក្រោមនៃត្រីកោនពាក់កណ្ដាលត្រីកោននិងនៅកំពូលលើត្រីកោនហើយបងអុកញ៉ាគួចមិញលីតើបងយល់យ៉ាងណាអំពីប្រព័ន្ធនៃការបន្តវេននេះបន្តវេនត្រឹមតែចាំទទួលតំណែងពីបងឬក៏បន្តវេនតាំងពីថ្ងៃកើតសម្រាប់សង្គមយើងទាំងមូលមកតែម្ដងហើយមួយទៀតបងសុធារាក៏មានប្រសាសន៍ដែរ CSR អញ្ចឹងអ្នកបន្តវេននេះគឺសំខាន់បំផុតរឿង CSR នេះវាអ៊ីទិកបើយើងឆែកនៅក្នុង សូមគោរពដល់ពិគមិនហើយអង្គវិធីទាំងមូលខ្ញុំបានចាប់អារម្មណ៍ប្រសាសន៍របស់អុកញ៉ាគួយមេងលីដែលថាខ្មែរយើងកូនខ្មែរយើងមានបញ្ហារឿងអានជួនកាលអានមួយជីវិតមិនស្មើគេអានមួយខែខ្ញុំចង់សួរថាបញ្ហាដែលយើងដឹងនឹងយើងបានដឹងប៉ុន្តែវាអត់ទាន់មានចម្លើយការដោះស្រាយបញ្ហាទម្រង់របស់ខ្ញុំបើសិនជាយើងដឹងថាបញ្ហានឹងហើយ
ទីមួយខ្ញុំចង់ដឹងរូតខោសរបស់វាឬគល់របស់វាមកពីអីខ្ញុំចង់ឲ្យលោកអុកញ៉ាក៏ដូចជាវាគ្មិនជួយរកឫសគល់នៃបញ្ហាអាននឹងចេញមកបន្ទាប់មកខ្ញុំចង់បាន corrective action plan ផែនការកែតម្រូវអាឫសគល់ហ្នឹងកែវាឲ្យម៉េចបាទហើយសុំមួយទៀតតើយើងគួរចាប់កាយពីពេលណាហើយមាន deadline ធំណាយើងគួរឲ្យបានផលិតផលប្រមាណភាគរយហើយខ្ទង់ទី4ហ្នឹងតើគួរតែអ្នកណាជាអ្នកទទួលខុសត្រូវចំពោះរឿងមួយហ្នឹងការអានមួយហ្នឹងអ្នកណាដែលជាអ្នកចូលរួមឬក៏ជាអ្នកទទួលខុសត្រូវសូមអរគុណអូខេអរគុណច្រើនសំណួរអាត្មាជាអ្នករៀនសាមញ្ញហើយអត់ធ្វើការងារអីទេអញ្ចឹងមិនដឹងថាសំណួរហ្នឹងវាតិចនិចឬក៏យ៉ាងណាទេគាត់ថាងាយយល់អសូរទៅដបងទៅខ្ញុំអៀងមកពីក្រុមហ៊ុនអៀងគ្រប់ថ្មចង់សួរលោកគ្រូថាតើការរៀបចំលក្ខណៈសម្បត្តិអ្នកបន្តវេនរដ្ឋនិងក្រុមហ៊ុនឬលក្ខណៈអង្គការសមាគមតើដូចគ្នាឬក៏ខុសគ្នាហើយបើខុសគ្នាខុសយ៉ាងណាដែរសំពយលហើយសួរទៅខ្ញុំអុកញ៉ាគួចមិញលីថ្មចង់សួរថារវាងអ្នកចាប់ផ្ដើមធ្វើជាអ្នកដឹកនាំតែម្ដងគឺ create ក្រុមហ៊ុនខ្លួនឯងតែម្ដងនឹងអត់មាន experience ឬក៏អត់មានអីទេហើយអ្នកមួយទៀតគឺអ្នកដែលឆ្លងកាត់ធ្វើជាកូនចៅគេដូចពាក្យមើលគេថាបើចង់ធ្វើមេតោះតែឆ្លងកាត់ធ្វើការធ្វើជាកញ្ចាស់គេសិនហើយថាចង់សួរសំណួរនោះថាបើសិនជាអ្នកដែលឆ្លងកាត់ការធ្វើជាកូនចៅគេហើយតើរវាងអ្នកដឹកនាំទាំងពីរហ្នឹងតើមួយណាដែលនឹងជោគជ័យខ្លាំងជាងតាហេតុអ្វីបងសូមអរគុណឥឡូវនេះខ្ញុំសូមផ្ដល់ទៅជាសំណួរទៅតទៅនឹងវាគ្មិនរបស់យើងនៅក្នុងនោះគឺបែកសកកម្មទី1បានសួរតទៅនឹងតើអ្នកណាខ្លះដែលជាអ្នកបន្តវេនមានន័យថាលោកចង់បញ្ជាក់ថាតើនៅក្នុងកម្រិតណាខ្លះហើយទី2តទៅនឹងថាតើយើងរៀបចំប្រព័ន្ធយ៉ាងម៉េចដើម្បីឲ្យមានអ្នកបន្តវេននឹងជាពិសេសលោកសង្កត់ធ្ងន់ថាបើសិនជាគ្មានអ្នកបន្តវេនវិញតើមានរឿងអីខ្លះឬក៏បញ្ហាអ្វីដែលនឹងកើតហើយបន្តមកទៀតខ្ញុំគិតថាគាត់ជាទស្សនៈដែលទាមទារឲ្យមានការ CSR ឬក៏អីផ្សេងនេះជាសំណួរទី1តទៅនឹងបេក្ខជនទី1មួយទៀតដែរបេក្ខជនទី2តទៅនឹងគាត់សួរតទៅនឹងរឿងឫសគល់នៃការអានមានន័យថាអានយើងដែលលោកអុកញ៉ាបានមានប្រសាសន៍ថាយើងអានមួយជីវិតរបស់យើងគឺសឹងថាមិនស្មើជាមួយគេមួយខែផងឬគល់អីដែលធ្វើឲ្យខ្មែរមានចិត្តអញ្ចឹងហើយលោកចង់បានការដោះស្រាយតើអ្នកណាគួរធ្វើការដោះស្រាយឬក៏ដោះស្រាយយ៉ាងម៉េចឲ្យត្រូវសិតតែរឿងធំធំថាយើងថ្ងៃក្រោយ3ថ្ងៃឬក៏មួយទឹកអីទៀតឲ្យទៅដោះស្រាយនឹងមួយទៀតដែរសម្រាប់ខ្ញុំគិតថានឹងជូនលោកអុកញ៉ាចុះហើយពាក់ព័ន្ធនឹងលោកស្ថិរាវិញទៅលើរឿងតកតងនឹងទី3ពាក់ព័ន្ធនឹងលក្ខណៈសម្បត្តិរបស់អ្នកបន្តវេនទៅតាមវិស័យតើដូចគ្នាឬក៏យ៉ាងម៉េចហើយក្នុងនោះដែរក៏មានសំណួរដែរថាចុះបើអ្នកបន្តវេនដែលមានបទពិសោធន៍និងអត់ពិសោធន៍និងអត់បទពិសោធន៍នោះវិញតើតើយ៉ាងម៉េចអញ្ចឹងខ្ញុំគិតថាសុំពីលោកស្ថិរាមុនម្ដងតកតងនឹងតាមវិស័យលក្ខណៈសម្បត្តិរបស់អ្នកបន្តវេនជាពិសេសតើអ្នកបន្តវេនតាមវិស័យហ្នឹងតើវាមានលក្ខណៈខុសគ្នាឬក៏យ៉ាងម៉េចជូនផ្លូវទៅលោកអង្គញាតែម្ដងសូមរៀនខ្លីខ្លីដល់ធរគុណមុនចុះបាទការខ្ញុំមកស្រុកខ្មែរខ្ញុំជាពេទ្យសមាជិកទីប្រសាផ្នែកខាងសុខភាពសាធារណៈមើលទៅលើ22មណ្ឌលសុខភាពនៅក្នុងខេត្តកោះចេះហើយខ្ញុំតាំងពីរៀនចប់មកគឺជាសាស្ត្រាចារ្យពេទ្យហើយខាងស្ម័គ្រចិត្តអញ្ចឹងខ្ញុំមកស្រុកខ្មែរក៏ស្ម័គ្រចិត្តដែរប៉ុន្តែខ្ញុំបានធ្វើតែមួយឆ្នាំខ្ញុំស្អប់អង្គការមកដល់បច្ចុប្បន្នពីព្រោះការបន្តវេនហ្នឹងគឺយកលុយពីស្រុកគេមកច្រើនណាស់ហើយកូនខ្មែរយើងគាត់ខ្លាចបាក់ស្បាតដូចតែបម្រើអង្គការអញ្ចឹងហើយដល់ពេលអញ្ចឹងការបន្តវេនគឺគេឃោសនាប្រកាសក្នុងកាសែតប៉ុន្តែពួកគាត់ហ្នឹងទៅស្ថាគារញ៉ាំជួបជុំគ្នារើបាត់ទៅហើយអញ្ចឹងបន្លំភ្នែកអញ្ចឹងការបន្តវេនហ្នឹងគឺគេចោលលុយបន្តហើយបើសិនជាការបន្តវិញក្នុងក្រុមគ្រួសារវិញបើខ្ញុំខ្ញុំអត់ធ្វើការទេបាទពីព្រោះកម្របានធ្វើណាស់ព្រោះជាទូទៅនៅស្រុកខ្មែរយើងវាមានភាពចាក់ទៀតចោលច្រើនអត់សូវយល់អញ្ចឹងមកជីវិតគាត់ហ្នឹងរស់
ងាប់រស់ធ្វើអីក៏ដោយគឺដើម្បីកូនហើយបើថារោស៊ីឲ្យដើម្បីឲ្យគេវិញគឺមកលៀនមិនតាន់មានមួយតិចណាស្រុកខ្មែរយើងតតកម្មហារិស្ដាប់អស់មានណាហ្មងអាហ្នឹងឲ្យក្មួយកាន់ប៉ុន្តែមិនស្រួលនៅប្រើដូចជាងខ្ញុំកាចាស់ទៀតតែយើងជាពាក់គុណគេទៀតក៏មានដែរអញ្ចឹងចំពោះអង្គការចំពោះគ្រួសារហើយចំពោះក្រុមហ៊ុនបើមានឱកាសធ្វើតាមក្រុមហ៊ុនដែលមានស្តង់ដារធំធៅល្អហើយសំណួរឯកជនសួរថាតើអ្នកបង្កើតក្រុមហ៊ុនខ្លួនឯងថ្មីហ្មងហើយអ្នកមានពិសោធន៍ទៅបង្កើតជោគជ័យដូចគ្នាអាស្រ័យទៅលើស្ថានភាពប៉ុន្តែបើសិនជាយើងកូនកម្មករកូនអ្នករោស៊ីសាមញ្ញមកប្រសពជនបត់អីសំលុយតិចតួចទៅរោស៊ីអត់តន់ធ្វើអីផងរៀនចប់ទៅរោស៊ីខ្ញុំសន្តតនីបាទមានន័យថាបរាជ័យ10ចង់លើ10ឯងបរាជ័យពីព្រោះมันអាចចូលដឹងពីកតា business ទេបើយើងមិនទាន់ដឹងទីផ្សារយើងមិនទាន់ដឹងចេះគ្រប់គ្រងធនធានមនុស្សមិនទាន់ចេះទេសភាមិនទាន់ដឹងតាលុយកាក់ fundraise ពីណាមកគ្រប់គ្រងចិត្តសាស្ត្រមនុស្សរៀបចំរចនាសម្ព័ន្ធយត់ចេះប្រងអញ្ចឹងគាត់ថាចុះខ្ញុំឃើញពួកគាត់ពីច្រើនក្មេងៗក៏បើកពីច្រើនសកលអ្នកមានហើយគាត់រស់នៅផ្ទះគាត់រស់ស៊ីរងថ្ងៃមកពីរៀនមិនគាត់ជួយមកវិញមិនជួយគីតារស់ស៊ីញាវមិនម៉ូចមិនយកអីមិនក៏ដឹងអស់ហើយអញ្ចឹងមែនក៏មានពិសោធន៍ទេក៏មានពេញខ្លួនអញ្ចឹងគាត់រៀនចប់លៀនគាត់ទៅបើកមែនក៏អត់មានក៏មានអញ្ចឹងអ្នកមានអញ្ចឹងគឺកម្រប្រជាជនណាប៉ុន្តែបើសិនយើងអត់មានអញ្ចឹងហ្មងគាត់ទៅរៀនធម្មតាហើយចេញមកចង់ទៅរស់ស៊ីខ្ញុំហ៊ានដាក់លុយមកអត់ដឹងតែប្រជាជន10គឺ 9.9 ហ្នឹងក៏ប៉ុន្តែបើគាត់កូនអកសកម្មកូនមកពីជនបទគាត់រៀនរហូតដល់បណ្ឌិតណាឬក៏ master ឬក៏រៀនធម្មតាហើយគាត់ទៅធ្វើការគេ 4-5 ឆ្នាំយល់ពីទឹកចិត្តថៅកែយល់ពីការសម្ភាសយល់ពីការរូហ្វាន់យល់ពីទីផ្សារ demand supply ការធនធានមនុស្សសម្ភាសគាត់កម្របរាជ័យណាគឺគាត់ចាប់តាមពីដំបូងមកគាត់ដាំក្របនឹងដំបូងផ្សាំងដុះឬខ្ពស់មែនតើអញ្ចឹងកម្របរាជ័យអញ្ចឹងចំពោះខ្ញុំទាំងពីរជោគជ័យហើយក៏ទាំងពីរបរាជ័យដែរមានន័យថាថ្មីក៏ដោយក៏ជោគជ័យបើសិនថ្មីហ្នឹងគាត់បានផ្សំស្មតាំងពីនៅផ្ទះគាត់គូសាអូស៊ីបានហើយចំពោះអ្នកថ្មីវិញបើអត់មានពិសោធន៍សោះគឺអត់ទៅរួចទេសំណួរទី1ជូនទៅដល់លោកគ្រូបាទក៏ជួរថាតើបើយើងអត់មានរោអ្នកបន្តវិញបាននឹងយើងត្រូវធ្វើម៉េចដោយសារដោយស្រុកខ្មែរយើងអ្នករូស៊ីភាគច្រើនជាគ្រួសារនិយមហើយអ្នកខ្លះទៅរោស៊ីរោស៊ីសាប់មានកូនប្រុសមានកូនស្រីប៉ុន្តែដើរស៊ីផឹកប្រមឹកពេញនឹងគេទៅហើយអត់រៀនសូត្រហើយពេលធ្វើចាយលុយដល់ពេលចាយដងកាត់ឈឺហើយស្រុកខ្មែរស្លាប់ដោយសារ4កត្តាទេណា blood pressure heart attack stroke ហើយនឹង cancer ណា diabetes ទាំងអស់ហ្នឹងហើយនៅក្មេងណាអញ្ចឹងគេច្រើនគាត់ទៅភ្លាមចឹងហ្មងដល់ពេលហ្នឹងឲ្យកូនកាន់ក៏អត់ការទេហូនអត់បន្តវាបានចឹងភីច្រើនក្រុមហ៊ុនខ្សែទុនមានណាស់ដល់ពេលធ្លាក់ក្រមែនតែនហើយខ្ញុំឃើញនឹងផ្នែករាប់លែងអស់ណាកូនសិស្សខ្ញុំរៀនរាប់ម៉ឺនអ្នកចូលចិត្ត 50,000 ហើយអ្នកឡើងដោយកម្ពុជាអ្នកធ្លាក់ដកបាតមានគ្រប់ប្រភេទដោយសារពេលគាត់មាននឹងដែលអត់មានឲ្យយល់អំពីការរៀនសូត្រអញ្ចឹងកូនខូចអស់សូម្បីតែមកបងលុយយើងសួរគាត់បន្តិចគាត់ជេរម្ដាយយើងគាត់ថាខ្ញុំបងលុយឲ្យអ្នកឯងនឹងដើម្បីមើលកូនខ្ញុំមែនមកឲ្យអ្នកឯងរំខានខ្ញុំអញ្ចឹងទេគាត់អត់យល់អានឹងវប្បធម៌ការអត់យល់អញ្ចឹងការបន្តវេនគឺសោកស្ដាយណាស់អត់មានទេហើយអានឹងបើអត់មានធ្វើម៉េចអានឹងខ្សែទុនលក់ក្រុមហ៊ុនចោលហើយខ្លាយទៅជាអ្នកក្រវិញអីអញ្ចឹងទៅបាទនោះជាមិនពុតទេហើយមួយទៀតផងដែរ structure ធ្វើយ៉ាងម៉េចរចនាសម្ព័ន្ធយ៉ាងម៉េចឲ្យត្រៀមខ្លួនទៅជាលក្ខណៈសម្បត្តិក្រុមហ៊ុនដែលបន្តវេនបានណាតើតក្រុមហ៊ុននឹងជា corporate company standard មាន board មាន shareholder មាន CEO មានអីត្រឹមត្រូវហើយបែងចែកច្បាស់លាស់ហើយអ្នកបន្តវិញភាគច្រើនវាអត់ជាពិភពពីពីកតាហ្នឹងឯងអឺបន្តពី CEO គឺ CFO ឬក៏ COO ពោល CFO គេកាន់លុយហើយតើគេកាន់លុយគេដឹងថាលុយប្រវាយមិនប្របាយមិនដាក់មិនវាយកមិនហើយចលនាលុយវាដើរហើយ COO គឺអ្នកយល់អំពីស្ថានភាពក្រុមហ៊ុនទាំងមូលហើយបើគាត់យល់ស្ថានភាពក្រុមហ៊ុនទាំងមូលគឺពីរអ្នកគាត់កម្របរាជ័យណាប៉ុន្តែអាស្រ័យទៅលើការសហការគ្នា CEO CFO COO ហ្នឹងគឺមិនដែរឆ្ងាយពីគ្នាទេអញ្ចឹងបើខ្ញុំជាកូនខ្មែរវិញបើចង់គាត់មករោស៊ីធម្មតា
បើមកធ្វើការធម្មតាប្រាក់ខែទេអានឹងធ្វើកន្លែងណាក៏បានតែបើខ្ញុំរៀនសូត្រចេះដឹងហើយខ្ញុំមានមហិច្ឆតាចង់ធ្វើជា CEO ជាអ្នកដឹកនាំក្រុមហ៊ុនមួយខ្ញុំយកក្រុមហ៊ុនណាដែលជាស្តង់ដាមានរចនាសម្ព័ន្ធហើយមិនមែនជាគ្រួសារនិយមនេះចំណុចដ៏សំខាន់បាទសំណួរនឹងរឹកគល់ការអានបាទការអានយើងពិបាកដែរពីដើមមកយើងមានអបញ្ញវ័នច្រើនដល់ពេលជំនាន់ពោពោវាបាក់ស្បាទៅយើងចូលសង្គ្រាមរ៉ាំរ៉ៃយ៉ាងទៅវាបកើតទៅជាជីនអាភាពភ័យខ្លាចភាពបាក់ស្បាភាពខ្ជិលអត់ចង់អានអត់ចង់រៀនអីនោះវាទៅជាជីននៅក្នុងខ្លួនយើងហើយដល់ពេលយើងរស់ឡើងមកវិញមកវាខ្វះហេដ្ឋារចនាសម្ព័ន្ធខ្វះគ្រូខ្វះថវិកាខ្វះផ្លូវផ្លៃទាំងអស់ទាំងធ្វើប្រជាជនខ្មែរយើងមានភាពក្រីក្រអញ្ចឹងមួយមួយជំនាន់នាំគាត់ដឹងវ័យទីទួមុំមុំក៏បានរៀនអញ្ចឹងដល់កូនក្រោយមកក៏បានបញ្យល់ហើយដល់ពេលវាគ្រួសារក្ររត់ចោលស្រុកទៅធ្វើការអញ្ចឹងបែកបាក់គ្រួសារអត់មានភាពកក់ក្ដៅគ្មានការណែនាំគ្មានការទូមានបដិបត្តិអញ្ចឹងវប្បធម៌ហ្នឹងវាទៅជាសៃកូដូចអញ្ចឹងហូរតែអញ្ចឹងក្ពះមិនបានផងយើងទៅរៀនអីហូរអញ្ចឹងក្ពះមិនបានបើទៅកំសាន្តមើលសភៅអីអញ្ចឹងដើម្បីតម្រូវការទៀមបំពេញតម្រូវការហ្នឹងទៅតែក្ពះកក់ក្ដៅសិនចុះក្ពះកក់ក្ដៅអញ្ចឹងវាវល់ទៅវល់មកតាក់ទងការសិក្សាអប់រំអប់រំពួកប្រាក់ខែច្រើនយល់ដឹងអត់ខ្លាចឡើងធ្វើធំពួកប្រាក់ខែទាបមកវិសាអត់បានរៀនអត់បានរៀនអញ្ចឹងតាក់បាក់ស្បាតភ័យខ្លាចធ្វើការបម្រើគេបន្តទៀតយូរយូរទៅវាទៅជាជីននៅក្នុងខ្លួនយើងអញ្ចឹងតើ root cause វាមកពីអីវា history យើងវា culture យើងវា costume របស់យើង family របស់យើងប្រទេសរបស់យើងទាំងអស់ហ្នឹងដូច្នេះហើយតម្បងបំផុតគឺកំហិតចាប់ផ្ដើមពីក្រសួងអប់រំយុវជននិងកីឡាដាក់កំហិតថាត្រូវតែរៀនឲ្យបានចប់យ៉ាងហោចណាស់ថ្នាក់ទី9ហើយបើយើងសំទោសខ្ញុំអត់មានការវាយប្រហារខាងរាជរដ្ឋាភិបាលអីទេព្រោះយើងចង់អភិវឌ្ឍទាំងអស់នេះកន្លែងអប់រំនៅស្រុកខ្មែរបើយើងនិយាយតាមជនបទយើងនិយាយតាមហុងស្តាស្ថិតិ 89% គឺសិតតា literacyណាស់ចេះអាស្ងោះមិនមែនមានអក្សរកម្មអត់ចេះអីចឹងទេក៏ប៉ុន្តែយើងទៅមើលភាគច្រើនយើងអាចថាមានសាលាប៉ុន្តែអត់គ្រូជួនកាលមានគ្រូគឺអត់សិស្សជួនកាលមានសិស្សគឺអត់សាលាអត់ផ្លូវយើងទៅគឺខ្វះទាំងអស់អញ្ចឹងភាគច្រើនកូនខ្មែរយើងរៀនដាក់ថ្នាក់ទី6អត់ទាំងចេះអានផងហើយសួរគាត់តកោះកុងខេត្តវៀតណាមឬខេត្តថៃសួរគាត់ស្លុតតាំងទីបានចូលថៃចូលវៀតណាមឡើយប្រវត្តិអត់ដឹងhistory អត់ដឹងវប្បធម៌អត់ដឹងចូលមកទីក្រុងមិនដឹងថាប្រទេសយើងប្រទេសគេចូលមកផ្លឹកផ្លឹកគេស្រែកទំភ្លេតហើយញ័រយកនោមឡើងការអត់យល់ដឹងធ្វើយ៉ាងខ្លាចធ្វើយ៉ាងអត់ចេះបើអត់ចេះទៅអាមេរិកាអញ្ចឹងតតែចាប់ផ្ដើមពីណាមួយចាប់ផ្ដើមគឺនៅស្រុកខ្មែរយុវជនវាមានកត្តា4យុវជនទាំងអស់កត្តា4ហើយកត្តាយើងទាំងអស់សិតតែពីការទី1កត្តាធំបំផុតអីគឺគេហៅថាក្រុមគ្រួសារហើយក្រុមគ្រួសារស្រុកខ្មែរសិតតែបាក់បែកប្តីមានប្រពន្ធ2ប្រពន្ធមានប្តី3 3មាន4 4កូនចុងកូនដើមមិនដែលឃើញមុខគ្នាផងវាច្រើនពេកសង្គមអត់មានអាណាសិក្សាគឺសង្គមបាក់បែកដល់ធំបំផុតនៅក្នុងអាស៊ានបាទចំពោះខ្ញុំខ្ញុំឃើញចឹងអញ្ចឹងបើសង្គមបាក់បែកកូនចៅគឺលះហេមលះហាមអរររីអរររីវាថាអត់មានមេមានកោអត់មានរៀនមានសូអត់មានការមានអីទាំងអស់ទៅដល់អរររីពេញទៅគ្រប់ប្រទេសគ្រប់កន្លែងទៅអញ្ចឹងគាត់បើកូនខ្លះគាត់ចង់ទៅសង្គមទី2គឺអាណាព្យាបាលទី2គាត់មកអាណាព្យាបាលថ្ងៃប្រាក់ខែអត់គ្រប់ចេញពីបរិញ្ញាបត្រមើលកូនខ្លួនឯងតែបរិញ្ញាបត្រគួរទៀតមានណាស់មកពេលមើលកូនយើងអញ្ចឹងគាត់រស់សង្គមទី3ផ្ទះទី3របស់គាត់សាលាហើយបើស្រុកខ្មែរសាលាចូលទៅមិនជួយក៏បាយបាយមុខកន្លែងបណ្ណាឡើយអត់មានតម្រាងបាល់អត់មានជាលក់ជាធ្វើនេះអស់លិញគ្មានរីសល់អញ្ចឹងកូនយើងទៅណារត់ចូលសង្គមទី4សង្គមទី4បាក់ទី1បាក់ស្បាតទី2អត់មានទី3ដែលហេមលហាម៉ៃទី4អូក្បាលទៅណាគឺទៅនឹងហើយអញ្ចឹងមានន័យថាបើសិនជាអត់ទៅពួកខាងញៀនគឺញៀនមិនសួរណាខ្លះកូនអត់មានមានតែលុយតែមួយថ្ងៃវេទនីសាលាខ្ញុំកូនសុំចំនួនវេទនីណាមានលុយតែអត់មានញៀនអត់មានម៉ែឪនៅចិត្តមួយថ្ងៃទិញយកលុយទិញទឹកចិត្តទិញមិត្តភ័ក្តិអញ្ចឹងអូទៅណាក៏បានណាស្រួលអញ្ចឹងបើយើងមានសង្គមបាក់បែក4ពីការអញ្ចឹងយើងត្រូវឲ្យកើតរូតខុសមកវិយ៉ាងម៉េចរូតខុសហ្នឹងគឺមកពីកត្តា4ហ្នឹងវាអត់មានបើអត់មានអញ្ចឹង
មានតែក្រសួងអត់មានតែរដ្ឋាភិបាលដែលជាអាណាព្យាបាលធំបំផុតហើយនឹងក្រសួងអប់រំដាក់ប្រធានការយ៉ាងម៉េចដើម្បីឲ្យកូនខ្មែរយើងនេះចូលរួមចំណែកការរៀនយល់ដឹងមានចេះអញ្ចឹងមានន័យថាជាកំហិតបើអត់ជាកំហិតទេវាទៅជាសៃកូសៃកូយូយូវល់ទៅវល់មកវាទៅជាជីនជីនយូទៅកូនខ្មែរយើងគឺមុតពិតជាបរាជ័យហើយអញ្ចឹងទៅតាំងវិវត្តតាយើងគិតណា35ឆ្នាំណា35ឆ្នាំអញ្ចឹងវិវត្តមែនប៉ុន្តែយើងចង់ដឹងល្បឿនប៉ុណ្ណាដោយកូរ៉េដោយតៃវ៉ាន់ដោយហុងកុងដោយប្រទេសផ្សេងៗដែលថាឆ្លងកាត់ដូចគ្នាវិវត្តយ៉ាងម៉េចអញ្ចឹងបើយើងអង្គុយយល់លេះអាហ្នឹងនៅតែអញ្ចឹងបើយើងថាអត់ទេ35ឆ្នាំជាគ្រាមែនយើងឆ្លងកាត់ពិបាកមែនតែចាប់ពីថ្ងៃទៅយើងត្រូវតស៊ូវិញខ្លួនរោវិធីសាស្ត្របង្កើនសាលារៀនបង្កើនហេដ្ឋារចនាសម្ព័ន្ធផ្លូវតម្រូវការអូវាមានជាកំហិតច្បាប់ទម្លាប់ដើម្បីកូនខ្មែរអាហ្នឹងយើងទៅមកបើទៅជាបលំកៅបលំកៅដូចរងៃពិតជាអភ័ព្វខ្ញុំហ៊ានតនីថាពិតជាអភ័ព្វបាទអរគុណច្រើនមែនទែនចំពោះវាក្នុងទាំងពីរខ្ញុំគិតថាយើងបានបើអស់ហួសពេលមែនទែនញ៉ាំម៉ោងរបស់ខាងក្រោយនឹងអស់ច្រើនបន្តិចហើយហើយអញ្ចឹងខ្ញុំគិតថាឈានដល់ចូលដល់ទីបញ្ចប់តែម្ដងមានន័យថាសាក្រោយយកបញ្ចប់តែម្ដងឡើងឲ្យពេលទៀតហើយឥឡូវនេះខ្ញុំគិតថាសម្រាប់បងធីរាឬក៏លោកសធីរាមានសារអីដែលសំខាន់ចុងក្រោយសម្រាប់ចង់បញ្ជូនពោះពាក់ព័ន្ធនឹងរឿងអ្នកបន្តវេនឬក៏អនាគតនៃអ្នកបន្តវេននេះហើយចំពោះលោកអុកញ៉ាវិញខ្ញុំគិតថាដោយសារលោកអុកញ៉ានៅក្នុងវិស័យអប់រំហើយយើងឃើញថាឬក៏សិក្សាចុះឡើងគឺលោកអង្គញ៉ាននៅតែគ្រប់គ្រងមកពីរឿងការមិនយល់ឬក៏មកពីរឿងអប់រំនឹងដែរចុះបើសិនជាថ្ងៃនេះឧទាហរណ៍ថាលោកអង្គញ៉ាមានឱកាសក្នុងការជួយចូលរួមចំណែកក្នុងការកែលម្អនៅក្នុងវិស័យអប់រំរបស់យើងតើលោកអង្គញ៉ាគិតថាកែលម្អអីសំខាន់3ដែលសុំតែ3ចុះដើម្បីក៏ដោយថាវាច្រើនរឿងទៅវាពិបាកអញ្ចឹងសុំ3ថាដើម្បីជួយធ្វើឲ្យការអប់រំរបស់យើងមានភាពល្អកាន់តែប្រសើរដែលអាចនឹងមានឱកាសប្រកួតប្រជែងទៅនឹងពិភពលោកជាមួយនឹងគេបាននោះតើយើងគួរកែលម្អនេះវិស័យអប់រំបន្ថែមរបស់យើងស្អី3ដែលសំខាន់បំផុតនោះហើយចំពោះលោកសធិរាបើសិនជាស្រឡាញ់ខាងរឿងថាអប់រំដែរអាចបញ្ចូលសារនឹងទៅជាមួយប៉ុន្តែបើសិនជាលោកគិតថាមានស្អីដែលចង់និយាយចុងក្រោយគឺសូមនិយាយមិនអោយលឹះពី3ដែរអញ្ចឹងតើពីណាមុនអញ្ចឹងអូខេសូមលោកអង្គញ៉ាមុនតែម្ដងមានន័យថាជាបញ្ចប់ហើយបាទបាទ3ដើម្បីធ្វើម៉េចឲ្យកូនខ្មែរទៅមុខប្រទេសទៅមុខទី1រាជរដ្ឋាភិបាលជាពិសេសក្រសួងអប់រំយុវជននិងកីឡាត្រូវតែ a must មកព្រោះហើយដោកម្មវិធីសិក្សាបច្ចុប្បន្ននេះឲ្យទៅពេញមួយថ្ងៃដោយគេជុំវិញពិភពលោកมันអាចរៀនកន្លះថ្ងៃហើយមកអង្គុយមនុស្សអួតអាងថាយើងចេះទេណាកន្លះថ្ងៃហ្នឹងរៀនអញ្ចឹងចុះឡើងធ្វើឲ្យកូនខ្មែរខំលឹះដើមដែលថាកង្វះខាតអញ្ចឹងក៏រៀនពេលព្រឹកពេលថ្ងៃពេលយប់ពេលថ្ងៃសៅរ៍ទៀតឲ្យធ្វើការទៀតពិតជាអភ័ព្វពិតជាធ្ងន់ធ្ងរពេកហើយចំពោះកូនខ្មែរយើងគ្មានពេលក្រុមគ្រួសារមិត្តភក្តិកីឡាគ្មានទាំងអស់ចង់បង្កើតកម្មវិធីពេញមួយថ្ងៃមិនបាច់ឲ្យគាត់រត់ទៅរត់មកគ្រោះថ្នាក់ចរាចរណ៍អស់សហុយឡានដុកទៅហើយចង្អៀតខាតបងចង់ខូចខ្សោះអស់លេងមកផឹកដល់ងាយអញ្ចឹងដូរប្រូក្រាមឲ្យទៅពេញមួយថ្ងៃពីម៉ោង7កន្លះដល់ម៉ោង3កន្លះដូចគ្នាដូចឯងទូទាំងប្រទេសអស់ទូទាំងពិភពលោកទី2ត្រូវតែជាកំហិតមានហេដ្ឋារចនាសម្ព័ន្ធសាលាហើយនឹងផ្លូវឲ្យសិស្សទៅហើយតម្រូវការជាកំហិតឲ្យទៅរៀនយ៉ាងហោចចាប់ថ្នាក់ទី9ដោយគ្មានលក្ខខណ្ឌអីផ្សេងបាទទី3ត្រូវតែលើកស្ទួយកិត្តិយសគ្រូផ្ដល់ប្រវិវត្តមិនដាតាមការសំគួរទីរបស់គាត់ទេប៉ុន្តែការសំគួរតាមអតិផរណាដើម្បីឲ្យមានភាពថ្លៃថ្នូរចិញ្ចឹមកពះគ្រួសារបានមិនបាច់ទៅបង្រៀនពីព្រលឹមដល់យប់ថ្ងៃសៅរ៍អាទិត្យគ្មានឈប់កូនគ្មានពេលមើលមេរៀនអត់មានពេលដល់ត្រៀមកាយអត់មានពេលកាយដូច្នេះហើយទៅបំពេញដើម្បីទទួលថវិកាចំកាពះអញ្ចឹងត្រូវតែឲ្យតម្លៃគ្រូដែលជាអាណាព្យាបាលទី2ដើរតួចង់សំខាន់ជាអាណាទី1ផងព្រោះគាត់ចំណាយពេលពេញមួយថ្ងៃនៅជាមួយគ្រូជាងនៅជាមួយម៉ែឪបាទបាទអរគុណច្រើនមែនទែនចំពោះការចូលរួមដែរ
ប្រធានបទថ្ងៃនេះធ្វើឲ្យតែប្រធានបទរបស់យើងនិយាយពាក់ព័ន្ធនឹងរឿងអ្នកបន្តវេនប៉ុន្តែដោយសារថាការរស់ឃើញជ្រុងដ៏សំខាន់ដើម្បីកសាងអ្នកបន្តវេនរបស់យើងឲ្យមានគុណភាពនិងមានឱកាសលូតលាស់និងផ្ដល់នៅសេចក្តីសុខសម្រាប់មនុស្សជាតិឬក៏បុគ្គលិកឬក៏ក្រុមហ៊ុនទៅថ្ងៃក្រោយគឺមានន័យថាវាពាក់ព័ន្ធនឹងអប់រំអញ្ចឹងហើយកុំឲ្យថាច្រឡំវេទិកានេះយើងនិយាយពីរឿងអប់រំមិនមែនទេប៉ុន្តែដោយសារធាតសំខាន់សម្រាប់អ្នកបន្តវេនគឺអប់រំហើយនៅក្នុងហ្នឹងលោកអង្គការបានសូមថាចូលរួមជាគំនិតក្នុងការកែលម្អ3គឺទី1តើតូននឹងកម្មវិធីសិក្សាធ្វើម៉េចដើម្បីយើងបណ្ដុះការអប់រំនឹងឲ្យបានមួយថ្ងៃដើម្បីឲ្យមានសិស្សនិស្សិតរបស់យើងរៀនបានគុណភាពពិតប្រាកដទី2គឺធ្វើម៉េចឲ្យយើងមានសាលារៀននិងហេដ្ឋារចនាសម្ព័ន្ធបានល្អដើម្បីឲ្យផ្ដល់ឱកាសធ្វើម៉េចដាក់កម្រិតឲ្យកូនខ្មែរយើងរៀនបានយ៉ាងតិច9ឆ្នាំនិងទី3តម្លៃនៃកិត្តិយសរបស់លោកគ្រូខ្ញុំចាំទស្សនីយរបស់លោក Alexander ដែលជាកំពូលមេតបលើលោកដែលមានអតិពលជាងគេនោះលោកបាននិយាយថាគាត់អរគុណចំពោះឪពុកម្ដាយដែលបានផ្ដល់កំណើតនៃជីវិតឲ្យគាត់ប៉ុន្តែគាត់អរគុណចំពោះលោកគ្រូដែលនាំធ្វើឲ្យគាត់បានក្លាយទៅជាអ្វីមួយបាទជាចុងក្រោយសូមថ្លែងអរគុណមែនទែនចំពោះលោកអុកញ៉ាក៏ដូចជាលោកសុធារ៉ាដែលបានចំណាយពេលដ៏មានតម្លៃចូលរួមក្នុងកម្មវិធីទិវាភាពជាអ្នកដឹកនាំរបស់យើងក្រុមប្រធានបទអ្នកបន្តវេនសង្ឃឹមថាសាររបស់លោកទាំងពីរនឹងបានជាប្រយោជន៍សម្រាប់សង្គមជាតិរបស់យើងក៏ដូចជាដាស់ស្មារតីកូនខ្មែររបស់យើងធ្វើការប្រឹងប្រែងអភិវឌ្ឍឲ្យក្លាយទៅជាអ្នកបន្តវេនពិតប្រាកដអរគុណច្រើនសូមអរគុណហើយសូមជម្រាបលាតាមបីមោទនភាពក៏ដល់